ឡាយសោតវ៉ាម្ដងទៀតបាលីពោ10ម្ដងទៀតបាលីពោដំអវាសោចៈកុលាំងលិភោកណោកម្មញ្ចៈបញ្ចមំអធិនាញ្យតេអភិធោកន្ធោអធិធិតេតេសំអវាសោចៈលិភោកណោកម្មញ្ចៈបញ្ចមំអធិនាញ្យមុនតទៀតអាវាសោចៈគោលានលិភោកណោកម្មញ្ចៈបញ្ចមំអធិនាញ្យតេអភិធោកន្ធោអធិតេតេតសំអាវាសោចៈគោលានលិភោកណោកម្មញ្ចៈបញ្ចមំអភិធោកន្ធោអធិតេតេតសំអាវាសោចៈគោលានលិភោកណោកម្មញ្ចៈបញ្ចមំអធិនាញ្យតេអភិធោកន្ធោអធិតេតេតេសំអនុមោទនេមកឲ្យមីក្រូទុកអានលោកលោក1230លោកឮណាអេចាក់អឿនដល់ឆ្ងាយហ្នឹងគួយចិត្តចិត្តបានអានបានអីឮញាតិញោមស្ដាប់សំឡេងឮណាគ្រប់ងក់ហ្នឹងទៅបានកាហ្វេណាបានកាហ្វេងក់យូរងក់អីបានកាហ្វេតែបានកាហ្វេតែមួយកែវទៅឈប់ងក់បានមានអីចាអឿនណាឮចាឮសំឡេងឮណាអូខេហ៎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 អូក៏0 0លោះលោះ1ពេលគេនិយាយបែបតង់បែបអាតង់កាហ្វេអាមេរីកាណូហ្នឹងកាហ្វេអាម៉ាស៊ូនេះផ្សំគ្នាទៅស្លោះស្លោះណែគេមានតង់ផ្សំគេទៅអេអាហ្នឹងចាក់ឿតសទ្ធាថាមិនអីទៅលោកទទួលខុសត្រូវតែរឿងកាហ្វេបើកាហ្វេនៅវត្តចាំកណាបើខាងក្រៅចាក់ឿតនេះទទួលបើកណាឆុងមួយថ្ងៃនេះប្រហែលកែវហើយព្រឹកល្ងាចព្រឹកល្ងាចហ្នឹងកណាអាកណាតទៀតណាលោកចាស់កណាក៏សូមឱកាសពីសំណាក់ព្រះធរានុធិរៈទាំងអស់ទានគ្រប់កិច្ចទាំងពួងក៏សូមជាបឋមកណាសូមថ្វាយគុំប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគ្រប់សេចក្តីជាថ្លាសពសពកាក៏សូមថ្វាយគុំចំពោះព្រះធរានុធិរៈទាំងអស់ទានដែលមានវត្តមានទីនេះក៏សូមជម្រាបពរញាតិញោមទាំងអស់ផងជាពិសេសញោមមួយញោមធីតាណាក្រៅមិនដឹងទេណាខាងក្នុងមាន2នេះហើយបានមករៀនមកអូយចាស់ហើយខំរៀនអាយើងមើលទៅទាំងមាន
ប្រយោជន៍ដែលយើងក៏បីបានច្រើនទៀតរៀនយល់ខ្លះមិនយល់ខ្លះតែទាំងអស់ហ្នឹងវាជាប្រយោជន៍សម្រាប់បុគ្គលអានេះមួយនេះមួយដែលអាខ្វល់ខ្វាយក្នុងការរៀនការសិក្សាបើយើងមករៀនយើងក៏មិនដឹងថាកម្ពីវិសុទ្ធិមានិយាយអីមែនអត់និយាយលើតែឈ្មោះហ្នឹងវិសុទ្ធិមានវិសុទ្ធិមានពេលយើងមករៀនមែនទែនបានដឹងថាកន្លែងងាយក៏មានកន្លែងស្រួលក៏មានកន្លែងពិបាកក៏មានអាឲ្យយើងដឹងហើយវិសុទ្ធិមាននេះគឺអាតទៅនឹងការប្រព្រឹត្តបប្រតិបត្តិទាំងអស់មិនថាតទៅនឹងសិលឬសមាធិឬបញ្ញាអាជាពិសេសគឺអរិយមគ្គមានអង្គ8ប្រជុំអាលោកកំពុងអធិប្បាយថាធ្វើយ៉ាងណាកម្មដ្ឋានមួយណាអាចាំរៀនតោបដាបដាទៅក៏នឹងឃើញលំដាប់លំដោយម្ដងតិចម្ដងតិចម្ដងតិចនេះមួយដបយើងរៀនមកនឹងតទៅនឹងសមាធិលោកក៏និយាយមកបដាបដាហើយអាអត្តរបស់សមាធិមានអីខ្លះមានប្រមាណយ៉ាងនៅកន្លែងណាខ្លះសមាធិនិយមន័យរបស់វាគឺអីចាប់អស់ហើយឥឡូវនេះនឹងចូលធ្វើកម្មដ្ឋានលោកក៏ប្រាប់ថាមុននឹងចូលកម្មដ្ឋានកាត់បាលីពោតឲ្យដាច់ឲ្យអស់សិនណាដើម្បីមិនឲ្យបាលីពោតនេះវារៀបរៀងក្នុងការធ្វើកម្មដ្ឋានតទៅខាងមុខអាព្រោះថាសតិក៏ដោយបញ្ញាក៏ដោយនេះវានឹងមានភាពមុតឬមានភាពអាចាស់ខ្លាបាននេះអាស័យពួកនេះហើយបានលោកប្រាប់ថាឲ្យវាស្រឡះអាដោយយើងនឹងដើរផ្លូវតាណាមួយដែលយើងត្រៀមខ្លួនឲ្យព្រមហើយយើងជិះឡានទៅគឺមិនបាក់ខ្វល់ថាអ្នកខាងក្រោយធ្វើអីទេនេះដូចគ្នាបើថាมันវាមិនមុតវាមិនស្រួយនេះវាជាគ្រឿងកង្វល់មួយយ៉ាងព្រោះគ្រឿងកង្វល់វាមានតែស្រួលឯងចំណត់ឈ្មោះថាកង្វល់គឺស្ដែងថាវាតោងហ្នឹងឯងអាធ្វើឲ្យចិត្តហ្នឹងវាស្មុគស្មាញអញ្ចឹងត្រូវតែកាត់បលិភោតម្ដងតិចឲ្យអស់ទៀតហាហើយព្រឹកមិញបានអធិប្បាយទៅហើយណាហើយសេចក្តីពីម្សិលមិញអស់ព្រឹកមិញឯណាដែលម្ចាស់អឿថាឲ្យលុបកន្លែងហ្នឹងកណាតាអានមើលហើយបាក់លុបទេណាត្រូវបន្ទគេហើយណាអានសេចក្តីទៅត្រូវបន្ទគេហើយអាកន្លែងហ្នឹងគេហៅកន្លែងហ្នឹងចាកន្លែងហ្នឹងយៀតមែនចាអាយៀតណាកន្លែងហ្នឹងត្រូវហើយណាចាមិនមែនលុបទេណាអាមួយយ៉ាងទៀតទំព័រ49ហ្នឹងណាមួយយ៉ាងទៀតឋានៈរបស់លោកមិនមានគឺរបស់អាបងប្អូនយើងមែនអត់របស់ពុកម្ដាយនេះមិនមានក៏គបីឲ្យឋានៈរបស់ខ្លួនណាត្រូវហើយណាអត់មានលោកទេណាកណាតាអានមើលហើយព្រោះកណាគិតថាវាងាយកណាអត់អានហ្នឹងកណាគិតថារបស់ឡៃហ្នឹងគឺប៉លីពតអត់មានបញ្ហាអីអត់មានកណាអានត្រុសត្រុសធម្មតាមិនបានចាប់អារម្មណ៍អីទេគឺថាអត់មានអីពិបាកជ្រៅអីផងក៏អត់បានចាប់អារម្មណ៍អីទៀតថ្ងៃមិញទៅអង្គុយអានម្ដងទៀតទៅអូបាក់លុបទេណាអាចាប់អស់ហើយណាប៉លីពតនេះចាប់បានហើយចាបាន7ហើយមែនអត់អាតទៀតណាលោកម្ចាស់ដាក់ឲ្យចាប់ទៅក៏តាកតងប៉លីពតមិនមានអីទេតទៅនេះណាអាពាធៈប៉លីពតណាកង្វល់ព្រោះអាពាធកណានេះក៏សូមលោកម្ចាស់អានចុះទៀតកណាក៏ចាំអធិប្បាយបន្ថែមតិចតិចបានដែរបើឲ្យកណាប្រើសលេងច្រើនទេមុនចារ៉ាន់សូមការញ៉ាំពីម្ចាស់តលវេនរបស់ណាកណាសូមការពិភាក្សារបស់អង្គបាទគ្រូជាថាចុចយើងដល់នៅទី7ទៀតតោងឈ្មោះនឹងអាពៀនចុចបលិពោចុចចុចអានប្រសិទ្ធបុកតកណាពោតកុំចុចសិទ្ធបុកតកណាពេលកណឲ្យចែក Facebook ទៅកណរោគប្រភេទណាមួយឈ្មោះថាអាពាធរោគនោះវាមានទៀនទៅឈ្មោះថាបលីពូនព្រោះហេតុនោះក៏បីកាត់វាចែកដោយការធ្វើភេសជ្ជៈតែការបរិភោគជាបាល
2-3 ថ្ងៃហើយអាពាធមិនស្ងប់សោតក៏បីតែដៀលអន្តភាពថាអញមិនមែនខ្ញុំបម្រើមិនមែនកូនឈ្នួលរបស់ឯងឡើយក៏ព្រោះឯងចិញ្ចឹមឯងនេះឯងទើបបានទទួលទុកក្នុងសង្សារវដ្តដ៏យូរលង់មិនប្រកបខាងដើមនិងខាងចុងដូច្នេះហើយធ្វើសមណធម៌ចុងគណាគនេះលោកប្រាប់ហើយណាអាពាធនេះក៏បលិពូនម្យ៉ាងដែរចា៎ហើយអាពាធនេះសំខាន់មែនទេតេតោងការធ្វើឈានអីហ្នឹងបើថាអាពាធកាលឡើងហើយឈាននៅវិនិច្ឆ័យទាំងអស់លោកម្ចាស់អង្គណាណាដែលឈានវិនិច្ឆ័យ6ដងហើយចង់សម្លាប់ខ្លួនអង្គណាព្រះខោអីកោទិតៈមែនចាក់អឺតអត់ចាំទេអូដល់ហើយមករៀនវិញណាកុំធ្វើអញ្ចឹងណាដែលលោកសម្លាប់ហ្នឹងបានឈាន6ដងហើយលោកក៏ថាឈានវិនិច្ឆ័យពេកក៏គាត់ឈឺក៏គាត់រោគដូចអារោគអីអុយស្វាយតែពេញខ្លួនបន្តិចឈឺបន្តិចឈឺឈានវិនិច្ឆ័យ6ដងគាត់ថាអូយអត់កើតទេតែអញ្ចេះយកបាសម្លាប់ខ្លួនចង់សម្លាប់ខ្លួនចោលសម្លាប់ខ្លួនចោលគាត់ដូចជាធ្វើមិនទេមនសិការអារម្មណ៍កម្មដ្ឋានមួយទេបានយកឈានអីជាបាត់ឲ្យចម្រើនវិបស្សនាសម្រាប់ព្រះរហន្តបាននេះអញ្ចឹងឈានវិនិច្ឆ័យចាឲ្យតែអាពាធបន្តិចបន្តួចទៅណាឬមិនចាំបាច់ទេពេញពីងនៅខ្លើចឯនេះឲ្យតែអ្នកបានឈានឃើញឲ្យមិនបោះណាចូលឈានមិនបានទៀតបន្តិចលោកនឹងអធិប្បាយទៅខាងមុខបន្តិចទួចឬកូនក្មេងកំពុងមកលេងវត្តអញ្ចឹងដល់កូនក្មេងលេងវត្តហើយគាត់ចង់ចូលកម្មចង់ចូលឈានចង់ចូលអីនេះហើយកូនក្មេងមកលេងនេះវាមានសម្រាប់មានអីរបស់រញ៉េរញ៉ៃនេះលោកអត់ទៅរៀបចំឲ្យស្អាតលោកក៏ចូលឈានមិនបានដែរអញ្ចឹងឈានមិនមានមិនមានកើតងាយៗទេពិបាកណាស់អញ្ចឹងបើយើងឃើញក្នុងជាដកនេះពេលបុគ្គលធ្វើឈានចូលតែណាប្រៃហេមហេមពៀមែនយ៉ាផ្លោកផ្លោកទៅ2 3ខែទៅស្គួមក្រងកង់ហោះមកវិញព្រោះអត់មានអីស៊ីនោះស៊ីទៅឈើមែនអត់នេះចុញមកវិញចេញមកហោះមកឃើញនាងសនំឃើញអគ្គមហេសីក៏ឈានវិញទៀតដើរទៅវិញអញ្ចឹងក៏មានដែរអញ្ចឹងឈានវិនិច្ឆ័យងាយណាស់ចាវិនិច្ឆ័យមែនទេគណាมันងាយទេណាអញ្ចឹងនេះបលិពោនេះមួយនេះកថាព្រោះថាអាពាធនេះហើយអញ្ចឹងក្រោយប្រាថ្នានេះឲ្យព្យាបាលសិនណាក៏ប្រាថ្នាឲ្យព្យាបាល2-3ខែចាំមែនអត់ដែលលំចាអានមកនេះនេះតែកាលបើពេលគោព្យាបាល2-3ថ្ងៃហើយអាពាធមិនស្ងប់ទេណាស់នេះมันស្ងប់គឺវាមិនបានបើมันបានក៏ទៅនៅទូមានហើយអញបំរើឯមកមកជាតិទេណាដឹងជាតិណាទេអាបានហើយប៉ុណ្ណេះនោះបានបាត់ក៏មិនបាត់តព្រោះព្រោះតារាសាឯងនេះឯងបានអត្តភាពបានសង្សាររបត់ឯងនេះមិនដែលរួចផុតពីនេះពីទុកគឺការកើតនេះអត់មានទេអញ្ចឹងក៏ឲ្យឧបាហ័យក៏ធ្វើសមណៈធัวតទៀតទៅអញ្ចឹងបានលោកប្រាប់ថាអាពាធនេះជាបលិពូនមួយយ៉ាងដែរតោះរៀកតែត្រូវតារាសាវាសិនណាតែសារទៅតែបើថាទ្រាំបានក៏នេះទៅមែនជាកនតិចអូយអពិយកម្មដ្ឋានកើតទេជាកនតិចណាមែនទេណាអាហ្នឹងក៏ល្បីដែរមែនទេអះក៏អត់មានអីទេចាសេចក្តីច្បាស់ច្បាស់ហើយណាមិនតទៀតគឺថាធំណាឥឡូវយើងចូលចំណុចទី9កន្ថបលិពូនកង្វល់ទៅរៀងព្រះបរិយ័តធុរកិច្ចក្នុងបរិយ័តឈ្មោះថាកន្ថការបរិហារបរិយ័តនោះរមែងជាបលិពោតដល់ពិភពអ្នកខ្វល់ខ្វាយជានិច្ចដោយកិច្ចមានការស្វាធ្យាយជាដើមប៉ុណ្ណោះតែមិនបលិពោតដល់ពិភពក្រៅពីនេះ
អ្នកមិនបានខ្វល់ខ្វាយនោះទេរឿងខាងក្រោមជានិទេសនាក្នុងសេចក្តីដែលគន់ថាមិនជាបលិពោតសម្រាប់ពិភពអ្នកមិនខ្វាយខ្វល់ណានេះនេះគិតលោកប្រាប់អង្គខ្លះចាយ៉ាងពួកយើងនេះប្រហែលខ្វល់ខ្វាយចាទៅទៅនឹងព្រះបរិយត្តិព្រោះបរិយត្តិវាមានការត្រួតត្រងផងណាការត្រួតត្រងការតែងចាំបើយើងទៅធ្វើកម្មដ្ឋានស្រេចថាយើងបានតែងចាំអត់អត់ទេមែនអត់អត់បានតែងតែងអត់បានស្រួតអញ្ចឹងវាភ្លេចកណាភ្លេចព្រះបរិយត្តិឈ្មោះថាបាលីបាលីពោចាអញ្ចឹងពេលរៀនពេលរៀនគឺរៀនពេលបប្រតិបត្តិមិនមែនមករៀនទេចាមិនមែនទេនេះអញ្ចឹងបានលោកប្រាប់ថាតែអង្គខ្លះអត់មិនចាំបាច់អញ្ចឹងទេចានេះក៏លើកតិចទៀតក៏នឹងលើកឧទាហរណ៍ដល់ណាអញ្ចឹងព្រះបរិយត្តិនេះឈ្មោះថាជាបលិពោតដល់បុគ្គលភិក្ខុខ្លះអង្គខ្លះណាមិនមែនទាំងអស់ទេព្រោះថាព្រះបរិយត្តិក៏មានការត្រួតត្រងការតែងចាំយើងបាក់និយាយអីទេនេះតែយើងតែងតែបប្រតិមកចាលោកមិនចាំតែងបប្រតិមកហើយតែងអត់ទាន់ចប់ហើយចូលកម្មដ្ឋានសួរថាអារម្មណ៍ស្ងប់អត់អត់ស្ងប់ទេណាតែងហ្នឹងហើយចង់ហ្នឹងហើយនេះអញ្ចឹងត្រូវតែចេញមកតែងវិញមកតែបើថាមិនតែងជាប្រក្តីហ្នឹងអត់មានអីបលិពោតទេចាប្រក្តីគឺអត់មានអីហ្នឹងអានឹងណានៅតមួយថ្ងៃមួយថ្ងៃតអាតទៀតណាតទៀតបានឮមកថាព្រះទេវធេតើជាមជ្ឈមធានកៈអ្នកសូត្រមជ្ឈមវេតិកាយទៅកាន់សំណាក់របស់ព្រះទេវធេអ្នកដែលអ្នកដែលអ្នកឡៃសូមកម្មដ្ឋានព្រះធរៈសួរថាអវិសោលោកជាអ្នកបានរៀនបណ្ណាក្នុងបរិយ័តព្រះមជ្ឈមវេធានកៈតបថាលោកដល់ចម្រើនមជ្ឈមនិកាយខ្ញុំម្ចាស់ជំនាញព្រះធរៈពលថាអវសោមជ្ឈមនិកាយនោះបរិហារលំបាកការស្វាធ្យាយមូលបណ្ណាសកៈមជ្ឈមបណ្ណាសកៈក៏មកលាយការស្វាធ្យាយមជ្ឈមមបណ្ណាសកៈវិញឧបរិកបណ្ណាសកៈក៏ច្របូកច្របងបើរវល់មិនចេះចប់ដូច្នេះពេលណាកម្មដ្ឋាននឹងមានដល់លោកបានព្រះមជ្ឈិមៈធានកៈបញ្ញាថាលោកដល់ចម្រើនខ្ញុំករុណាបានកម្មដ្ឋានក្នុងសំណាក់របស់ព្រះគុណម្ចាស់ហើយនឹងមិនងាកមើលគាត់ខាត់ទៅឡើយដូច្នេះហើយក៏ទទួលយកកម្មដ្ឋានទៅធ្វើសេចក្តីព្យាយាមមិនបានធ្វើការស្វាធ្យាយដល់ទៅ19ឆ្នាំលោកដល់ឆ្នាំទី20ក៏បានសម្រេចនៅព្រះអរហន្តគណៈប៉ុណ្ណេះសិនណាអូមើលចានេះកាសម័យពីដើមគេចូលទៅរោគ្នាគេសួរមកណាជំនាញអីឡើយខ្ញុំកណាជំនាញមជ្ឈមនិកាយឯងជំនាញខ្វេះណា Facebook អញ្ចឹងណាសម័យប្រដាំគេនិយាយគ្នាអញ្ចឹងណាជំនាញអីនិកាយអីបណ្ដា5និកាយនេះអូកណាមជ្ឈមនិកាយមជ្ឈមគេសួរអញ្ចឹងហ្មងណាបើមជ្ឈមអូក៏លោកឲ្យព្រះមហាធិរៈប្រាប់ថាម៉េចអូមជ្ឈមនិកាយវាមានមូលបណ្ណាសកៈមានស្អីទៀតណាឧបរិបណ្ណាសកៈអញ្ចឹងពេលតែងទៅមកវានឹងច្បោកច្បល់គ្នាចាស់ព្រោះវាស្ដៀងគ្នាសាច់រឿងស្ដៀងគ្នាច្បោកច្បល់គ្នាបើច្បោកច្បល់គ្នាបើមកសុំកម្មដ្ឋាននេះអន្តែលោកនឹងធ្វើម៉េចបើមិនតែងហ្នឹងបើមិនតែងបើមិនព្យាយាមតែងទៀតអាដែលតែងបានហើយនឹងផ្លេចឯកាលណាតែងបានហើយក៏មានច្បោកច្បល់គ្នាទៀតអញ្ចឹងលោកក៏ប្រាប់ថាកាលណានៅបានត្រាស់ដឹងមែនអត់នេះកាលណានៅបានលោកប្រាប់ថាឲ្យមកលោកម្ចាស់កុំបារម្ភមើលបើនិយាយភាសាខ្មែរប៉ុណ្ណឹងមកជីបនឹងនេះ
ហើយលោកមិនបានតន្ទិញប៉ុន្មាន19ឆ្នាំឯណា19ឆ្នាំណាចាស់គិតមើលណាពួកយើង19ឆ្នាំអីចេញទៅពីបន្ទប់អាទិត្យក្រោយភ្លេចអស់ហើយហ្នឹងលោក19ឆ្នាំឆ្នាំទី20បានសម្រេចហើយអាមេរៀនទាំងអស់ហ្នឹងចាស់តែចាំទាំងអស់19ឆ្នាំអត់ភ្លេចទេណាអាពួកយើងមិនបានតែតែមួយថ្ងៃហ្នឹងយកយ៉ាប់ឡើយអណ្ដាតចង់នេះហើយហ្នឹងហើយក៏มันចម្លែកទេចាស់បើនិយាយការពិតអត់ចម្លែកទេព្រោះសម័យកាលបច្ចុប្បន្ននឹងអតីតដែលកន្លងមកនេះអតីតគឺអត់ផ្លាក់អត់ចម្លែកទេព្រោះអីអាការអន្តិញចាំឬមិនអន្តិញចាំនេះអ្នកណាអន្តិញចាំលឿនណាឯពួកកិលេសទាំងឡាយណាវាស្រាលស្ដើងចាពួកសំងៃយើងអន្តិញចាំពីណាមែនអត់មើលសភោអន្តិញរូតមែនអត់ Facebook រូតអន្តិញអាការមកគុណវាទៅស៊ីអស់អញ្ចឹងសម័យប្រដាំគេមានពីណាចាំថ្ងៃមួយថ្ងៃហ្នឹងគេអត់មានអីផងណាគេមើលតែមេរៀនហ្នឹងអន្តិញចាំប្រហែលអញ្ចឹងអារម្មណ៍ផ្សេងវាអត់បែកនេះអញ្ចឹងអត់ចម្លែកទេអត់ចម្លែក19ឆ្នាំណាមានលេងចានេះมันលេងទេណាអត់ភ្លេចទៀតណាអាចាំមើលក៏នឹងប្រាប់តអាមិនតទៀតចាមានអីទេថ្ងៃមួយលោកពលដល់ពិភពទាំងឡាយដែលនាំគ្នាមកដើម្បីស្វាគមន៍ប្រឡងថាអវសោទាំងឡាយកាលយើងមិនបានងាកមើលបរិយ័តរហូតដល់ទៅ20ឆ្នាំតែថាយើងមានការសន្សំបានធ្វើទុកក្នុងបរិយ័តនោះនិមន្តលោកទាំងឡាយប្រដាប់ស្វាគមន៍ទៅចុះការពិភពទាំងនោះស្វាគមន៍ទៅប្រកាសថាលោកនៅចាំបរិយ័តនោះបានល្អលោកមានការសង្ស័យស្ទាក់ស្ទើរសំបីក្នុងចិត្តជំនះសំបីតែមួយទូតាំងអំពីដើមរហូតដល់ចប់នេះឃើញណាអត់ដែលតែងតែក៏វាយអញ្ចឹងអាចង់ឲ្យប្រសងនេះគេហៅថាឲ្យមកប្រសងមកអង្គុយរួមគ្នាហើយស្ដាប់លោកប្លនេះចាលោកស្ដាប់ថាលោកអត់មានភ័យប៉ុណ្ណឹងសំបីព្យានឆ្នាក់អក្សរមួយទូក៏មិនឃ្លៀតដែរចឹងមិនបាត់គឺចាំបានទៀងទៀងអស់ហ្មងនេះ20ឆ្នាំឆ្នាំទី20ទៅត្រាស់ដឹងបាននេះនេះអញ្ចឹងអត់មានទេណាអត់មានភ្លេចក្បាលភ្លេចកទុយតេញណាយណាមែនអីស្អីអ៊ីជីតាំងអ៊ីជីតាំងអ៊ីជីតាំងមួយខែតែចាំមែនទេណានេះពូនេះអូលេងសាយបាននេះចាមកវេទនីនៅមើលណាចាស់វុតណាចាស់ណុតចាស់វុតណាមួយម៉ាត់5ម៉ោងយូរណាយើងប្រៀបធៀបទៅយ៉ាងខុសគ្នាដាច់សាលាហ្មងសតិបញ្ញាសម័យពីដើមគេមែនទេហើយកណាឆ្លាញ់កន្លែងណាចាកណាឆ្លាញ់ក្នុងធម្មបត្តិលោកម្ចាស់ធ្លាប់លឺនាងអីដែលប៉ងសួរថានាងមកពីណាឈ្មោះអីកុមារអីចាកុមារអីតបាញ់ហ្នឹងនាងមកពីណាខ្ញុំកណាមិនដឹងទេព្រះអង្គហាមិនគេនិយាយចឹងភាសាគេនិយាយលយណាហើយនាងនឹងទៅណាហើយនាងមកពីណាដឹងអត់ដឹងមួយដបងថាអត់ដឹងមួយដបងថាដឹងពាក្យដែលគេនិយាយមើលបុគ្គលមានបញ្ញាគេនិយាយចឹងហ៎មកពីណាអត់ដឹងទេហើយនឹងទៅណាក៏អត់ដឹងដែរហើយនាងមកពីណាមិនអស់មកពីផ្ទះនិយាយទៅនិយាយមកដឹងតែពីរនាក់ហ្នឹងដឹងតែព្រះអង្គនឹងនាងកុមារិកាមិនមានបញ្ញាគេនិយាយចឹងណាណាអានេះព្រ្លឹមប្រឡំព្រ្លឹមប្រឡំយកពួកយើងនឹងស្អីទេអាមែនតាពេលខ្លះគណៈអានទៅគណៈគឺថាអូយយុគសម័យមនុស្សអាយុតិចប៉ុណ្ណាកិលេសច្រើនប៉ុណ្ណឹងចាព្រ្លឹមប្រឡំព្រ្លឹមប្រឡំជាអីអត់ដឹងរឿងទេនិយាយលេចទៅកាត់កាត់ទៅត្បូងអាតទៀតចាគណៈតទៀតសំបីព្រះនាងកិធេនៅក្នុងភ្នំកុរុនធិយៈគិរីលះបង់បរិយ័តដល់ទៅ18ឆ្នាំហើយមកសំដែងធៀបកថា
ដល់ភិក្ខុទាំងឡាយកាលភិក្ខុទាំងនោះចាំបានហើយយកទៅទៀងទាត់ជាមួយព្រះថេរៈធៀបអវិស័យទាំងឡាយប្រកាសថាបញ្ហាសំបីមួយខដែលមកខុសលំដាប់ក៏មិនមានសំបីក្នុងមហាវិហារព្រះថេរៈឈ្មោះថាចោលៈភយៈដែលជាតិបិដកតិបិដកត្រូវត្រង់បិដកទាំង3មិនបានរៀនអធិកថាឡើយលោកគិតនោកឡើងមកឲ្យមនុស្សវាយសវណ្ណភារីថានិងបតិវត្តពរនីរីប្រែបិដកទាំង3ក្នុងវងអ្នកសិក្សាបញ្ចវិកាយពួកភិក្ខុផងគ្នាបានឮថាព្រះចោលៈចោលៈភ័យចោលៈភយៈមិនមានគ្រូអាចារ្យទើបខ្លែងធ្វើជាពោលជំទាស់ថាបានរៀនអំពីអាចារ្យណាមកព្រះចោលៈភ័យក៏ចោពោលតែត្រង់ដែលបានរៀនអំពីអាចារ្យរបស់ខ្លួនចុះយើងទាំងឡាយមិនព្រមឲ្យពោលទៅក្រៅអំពីនេះសម្បីឧបជាក៏បានសួរលោកដែលមកឧបថាលោកថាអវសោលោកឲ្យវាស្គរឬលោកទទួលថាពិតព្រះឧបជាក៏សួរទៀតថាព្រោះហេតុអ្វីលោកទូលតបថាខ្ញុំករណានឹងបរិវត្តធម៌ឲ្យមនុស្សស្ដាប់ព្រះវិជាសាឡបងសួរថាណែអវសោអភ័យអាចារ្យទាំងឡាយពោលបទនេះដូចម្តេចលោកឆ្លើយភ្លាមថាពោលយ៉ាងនេះព្រះវិជាខ្លែងធ្វើជាបដិសេធដោយសំឡេងថាហឺហឺលោកក៏ឆ្លើយជាថ្មីដោយបរិយាយដតីដតីថាពោលយ៉ាងនេះពោលយ៉ាងនេះដល់តែ3ដងព្រះថេរៈក៏បដិសេធដោយសំឡេងហឺហឺទាំងអស់ហើយពោលថាណែអវសោកន្លងដែលអ្នកពោលឆ្លើយជាដំបូងនោះឯងជាអាចារ្យពាក់ណាកថាពាក់របស់អាចារ្យតែព្រោះអ្នកមិនបានរៀនពីអាចារ្យបុខៈមាត់របស់អាចារ្យតើមិនអាចប្រកាសប្រជាថាអាចារ្យទាំងឡាយពោលយ៉ាងនេះព្រោះដូច្នោះអ្នកចូលទៅស្ដាប់ក្នុងសំណាក់នៃអាចារ្យទាំងឡាយដែលគួរនឹងជាអាចារ្យរបស់ខ្លួនចុះលោកទូលសួរថានឹងទៅក្នុងទីណាល្អព្រះឧបជាទៅប្រាប់ថាព្រះធរៈឈ្មោះមហាធម្មរតិតៈអ្នកជំនាញក្នុងបរិយ័តទាំងពួងនៅប្រចាំក្នុងវត្តក្នុងតុលាធិរបស់គាត់ធិរបស់គាត់ក្នុងរោហណៈជនបទត្រៃនីនៃស្ទឹកមកខាអ្នកចូលទៅកាន់សំណាក់របស់លោកចុះគណៈគណៈសិនចានេះមើលចាសេចក្តីកន្លែងហ្នឹងក៏មានបន្តិចត្រូវអធិប្បាយកន្លែងនេះដែលទំព័រ51ចាឃើញដែលថាទំព័រ51ហើយចុះបន្ទាត់មិញហ្នឹងសំបីព្រះនាគធីហ្នឹងចុះមកបន្ទាត់ទី4ចាសំបីឈប់ឈប់ឈប់2 4 6ចាបន្ទាត់ទី6ចាបន្ទាត់ទី6ឃើញអត់มันបានរៀនអត្តកថាឡើយលោកិតភ្លក់ឡើងមកហើយឲ្យមនុស្សវាយសវណ្ណភេរីថានៅបរិវត្តឃើញអត់បរិវត្តឃើញអត់បរិវត្តកន្លែងហ្នឹងមិនមែនទេទេណាគឺអធិប្បាយចាលោកនឹងអធិប្បាយអធិប្បាយការយល់របស់លោកណាអាសរសេរណែទៅអធិប្បាយកន្លែងហ្នឹងពាក្យថាបរិវត្តគឺមិនមែនទៅបរិវត្តស្អីមកពីណាទេលោកនឹងអធិប្បាយអធិប្បាយ3ដកនេះហើយមិនមែនតែប៉ុណ្ណឹងទេណាគាត់រៀនហើយបរិវត្តនេះប្រសងនៅក្នុងវត្តនេះចាស់គិតមើលអត់គេថាគេអត់ឃើញផងសេចក្តីគេថាគេអត់ឃើញផងគេថាអត់បានរៀនមកពីណាផងអត់បានរៀនអត្តកថាឬអត់បានរៀនមកពីគ្រូបាអាចារ្យណាផងមែនអត់អញ្ចឹងឲ្យមកអធិប្បាយ
អញ្ចឹងអធិប្បាយត្រូវតែយកអធិប្បាយពាក្យណាដែលលោករៀនមកពីអាចារ្យតែរត់បានរៀនមិនអត់ហើយលោកឃើញព្រះសង្ឃទាំងអស់នេះគេប្រជុំហើយគេសួរសាកសួរទៅគាត់ឆ្លើយបានឆ្លើយបានទៅតែដូចជាថាគេអត់ទុកចិត្តគេឆ្លើធ្វើតែម៉េចដូចយ៉ាងណាបើភាសាខ្មែរណាណាណាដឹងមិនទេហ่าធ្វើដោយលេងសំលេងតិចណាដើម្បីឲ្យលោកនឹងថាជឿជាអន់នេះសួរទៀតក៏ឆ្លើយទៀតត្រូវទៀតអញ្ចឹងបានព្រះមហាធេរៈប្រាប់តែម៉េចនេះហើយគឺអាចរិយមគ្គមែនអត់នេះហើយត្រឹមត្រូវនេះតែដោយសារថាលោកឆ្លើយតាមអាចារ្យមិនបានព្រោះអីព្រោះលោកមិនបានរៀនតាមដំណររបស់អាចារ្យតែលោកឆ្លើយត្រូវអត់ឆ្លើយត្រូវអញ្ចឹងបានលោកប្រាប់ថាអញ្ចឹងដើម្បីឲ្យមានភាពឆ្លៀសវៃធ្វើម៉េចក៏ឲ្យទៅរៀននៅក្នុងសំណាក់ព្រះមហាធម្មរខិតានេះអាចារ្យដំណើរនេះគឺសាច់រឿងអញ្ចឹងតែលោកឆ្លាតឃើញអត់ចាឆ្លាតមែនលេងទេណាត្រួតត្រង3ដកទៀតណាអ្នកជួលាភ័យអ្នកត្រួតត្រង3ដកសម័យពីដើមគេត្រួតត្រង់ហ្នឹងចាស់ប្រុសក្តីហ្នឹងបើមិនត្រួតត្រង់ក៏មិនបានដែរប្រុសវាអត់មានអីពួកស្អីហាត់ឌីតអត់មានពួកហាត់វ៉ែហាត់វ៉ោអីគេសម័យសម្ងៃនេះ Facebook នេះតុកទៅទុកមិនត្រូវបន្តិចនឹងមាត់ហ្នឹងឲ្យចាំបានណាចឹងក៏តរុយណាតរុមហាធម្មរខិតានេះអ្នកជំនាញក្នុងព្រះបរិយត្តិទាំងពួងសេចក្តីគឺមានតែប៉ុណ្្នឹងទេចាគេសម័យប្រដាំគេនិយាយចឹងគេសាកសួរសិនណាមែនចេះថាស្អីចេះតែលឺហើយតាមគ្នាណាសួរសិនហើយចម្រៀងមានអត់ហ្នឹងហើយគេដេញទៀតនេះដេញលោកឲ្យទៅរៀនថាលោកចម្រៀងហើយមែនអត់តែគេអត់ឲ្យដេញទៅឲ្យទៅរៀនឲ្យមានដំណរអាចារ្យឃើញចាអញ្ចឹងបានវងនៃសាសនានេះហៅថាសាសនាវងនេះកម្ពីសាសនាវងមានវាមានដំណរគ្នាចាដំណរវិន័យក៏មានដំណរវិន័យគេរៀនមកអញ្ចឹងណាបានវាមិនខុសហើយរៀនហើយមកធ្យមងំពេលយើងរៀនជាមួយគ្រូនេះយើងបានពាក្យអធិប្បាយដល់ត្រឹមត្រូវពីគ្រូហេតុផលអានេះហើយពាក្យអធិប្បាយអញ្ចឹងពាក្យអធិប្បាយរបស់គ្រូនេះហើយបានគេថាគេយកជាប្រមាណមែនអត់នេះដែលលោកប្រាប់ថានេះបើមិនមានពាក្យអធិប្បាយរបស់អាចារ្យទេពាក្យហ្នឹងបាក់យកមកនិយាយទេអញ្ចឹងប្រសងដែលគេប្រជុំគ្នាហ្នឹងគេថាគេទទួលពាក្យតែពាក្យអធិប្បាយរបស់ដំណររបស់គ្រូមែនអត់នេះបើក្រៅពីហ្នឹងគេអត់យកទេណាតែលោកគេឆ្លើយត្រូវទាំងអស់តទៅទៀតចានេះសេចក្តីនេះប៉ុណ្្នឹងឯងតទៀតព្រះចូឡាភ័យទទួលពាក្យថ្វាយបង្គំលាព្រះធរៈហើយទៅកាន់សម្ដេចព្រះធម្មរតិតៈទេព្រមដោយភិក្ខុបរិវារប្រមាណ500អង្គកាលទៅដល់ហើយចូលទៅថ្វាយបង្គំហើយអង្គុយចុះព្រះធរៈសួរថាមកធ្វើអ្វីក៏ពិតធរៈដីកាថាមកដើម្បីស្ដាប់ធម៌ទៅព្រះធរៈពោលថាអវសោអភ័យភិក្ខុទាំងឡាយមកសួរខ្ញុំករណាក្នុងទីខនិកាយនិងមជ្ឈមនិកាយម្ដងម្កាលចំណាយសូត្រដ៏សេះខ្ញុំមិនធ្លាប់បែមើលរំលឹកមកប្រមាណ30ឆ្នាំហើយតែដល់ហើយចុះពេលយប់អ្នកមកបរិវត្តក្នុងសំណាក់ខ្ញុំករណាពេលថ្ងៃខ្ញុំករណានឹងពោលដល់អ្នកឲ្យស្ដាប់ថាខុសត្រូវយ៉ាងណាព្រះចូឡាភ័យយល់ព្រមធ្វើយ៉ាងនោះគណាប៉ុណ្ណេះសិនណានេះចាគេនិយាយគ្នាណានេះហើយមើលណាគាត់អ្នកត្រួតត្រងបៃដកគណៈជឿថាគាត់ជាអ្នកគ្រូបង្រៀនចាការពិតណាមែនអត់ចាបើមិនចុះអត់មានបរិវារ500មែនអត់ស្ដែងថាគាត់ជាគ្រូបង្រៀនព្រះត្រៃបៃដកចាព្រះជូឡាភ្យៈអ្នកជូឡាភ័យណា
អោទៅស្រីលង្កាដឹងហើយចាប្រវត្តិមេលេងសាយណាក្នុងអត្តកថាទាំងអស់គឺស្រីលង្កាហ្នឹងឯងអត្តកថាស្អីណាហើយដីកាដែលចាប់ផ្ដើមរួបរមរចនាដីកាគឺនៅក្នុងប្រទេសស្រីលង្កាហ្នឹងឯងជាលើកដំបូងទាំងអស់នេះមើលណាកថាចេះសួរទៅហើយមិនចាហើយកន្លែងនេះណាអត់មានអីទេចាកណាចង់ប្រាប់ឲ្យកែបន្តិចបន្តិចណាហើយអង្គុយចុះឲ្យអាចារ្យបន្ទាត់ទី3ហើយអង្គុយចុះព្រះថេរៈសួរថាមកធ្វើអ្វីមែនអត់ក៏ពុទ្ធេរាឌីកាថាមកដើម្បីស្ដាប់ធម៌កន្លែងនេះគឺដើម្បីមករៀនអត្តកថាចាស្ដាប់ធម៌នេះធម៌កន្លែងនេះគឺរៀនអត្តាអត្តកថាព្រោះលោករៀន3ដកឯណោព្រោះលោកជាអ្នកត្រួតត្រង3ដកអញ្ចឹងមករៀនអត្តកថាចាកន្លែងនេះមិនស្ដាប់ធម៌ធម្មតាទេណារៀនអត្តកថាដើម្បីបានដំណោពីគ្រូអាចារ្យហើយព្រះថេរាក៏ថាម៉េចអូយអវុសោអើយមកនិយាយអីចឹងទេកណាមណ្ឌលលីផងមានតែគេមកសួរអធិការនិកាយខ្លះមិនឈឹមនិកាយម្ដងមកកាលហ្នឹងហើយមណ្ឌលរំលឹកមិនបែរទៅបើកមើលកម្ពីទេ30ឆ្នាំនេះភ្លេចអស់ហើយតែមិនអីទេយប់នេះមកនិយាយគ្នាបន្តិចមើលហេបើនិយាយភាសាបែបអីបែបណាក់លេងណាយប់នេះមកនិយាយគ្នាចោះចាស់នេះបន្តិចមកសួរឲ្យកណាស្ដាប់ចាំព្រឹកចាំកណាអធិប្បាយស្ដាប់មានន័យថាឲ្យព្រះជូឡាភិយៈនេះមកបន្តិច3ដកឲ្យហើយថ្ងៃក៏នឹងយកអត្តកថាអធិប្បាយ3ដកនឹងម្ដងទៀតចា៎យ៉ាងក៏ថាយប់ពេលយប់នេះមកបរិវត្តគឺមកសួតឲ្យស្ដាប់ចា៎មិនទិញចាំឲ្យចាំឲ្យស្ដាប់សម្រាប់ខ្ញុំកណាពេលថ្ងៃខ្ញុំកណានឹងពោលដល់អ្នកគឺបង្រៀនអត្តាអត្តកថាម្ដងនិយាយអញ្ចឹងណាចាបានចឹងកន្លែងនេះអត់មានអីទេកន្លែងហ្នឹងឯងតោះតទៀតតទៀតពួកអ្នកស្រុកឲ្យធ្វើបារម្ភធំត្រង់មកខាងទីបរិវេណហើយមកស្ដាប់ធម៌ជុំគ្នារាល់ថ្ងៃព្រះថេរៈយកសូត្រដែលព្រះចូឡាភ័យបរិវត្តក្នុងពេលយប់មកពោលទៀងទាត់ក្នុងពេលលាថ្ងៃមិនមានខុសរឿយៗទៅរហូតដល់ចប់ហើយគុំសង្កេតឃើញថាព្រះចូឡាភ័យមានបរិភពខ្ពស់ជាងខ្លួនតើថ្ងៃមួយចូលទៅអង្គុយលើកន្ទេលចិត្តព្រះអភយទេហើយពោលថាលោកចូលប្រាប់កម្មដ្ឋានដល់ចំករណីផងចុះព្រះចូលឡាភ័យទើបពោលថាព្រះគុណម្ចាស់និយាយអ្វីក្រែងកម្មដ្ឋាននោះខ្ញុំម្ចាស់ក៏ស្ដាប់មកក្នុងសំណាក់របស់ព្រះគុណម្ចាស់នោះឯងមិនមែនឬខ្ញុំករណីនឹងប្រាប់កម្មដ្ឋានអ្វីទៀតទៅដែលព្រះគុណម្ចាស់នៅមិនទាន់ដឹងនោះលោកដាក់នោះព្រះថេរៈទៅពោលឲ្យច្បាស់ឡើងថាអវសោផ្លូវរបស់បុគ្គលអ្នកទៅដល់ហើយនោះជាផ្លូវមួយដែលលោកពោលបកនេះព្រោះជ្រាបថាពេលនោះព្រះអភយភេជាព្រះសោតាបត្តិនេះមកវិលមកវិញសិននេះចាកន្លែងនេះកន្លែងមិនណាពួកអ្នកស្រុកណាឲ្យធ្វើចាបារម្ភនេះកណាគេនិយាយប្រមៃចាអឺនេះបារម្ភនេះបារម្ភខ្មែរយើងប្រើណាបារម្មគឺមន្តប់ចាមន្តប់ណាតើមើលភោជនានុក្រមប្រើទាំងពីរមន្តប់ក៏បានបារម្មក៏បានដែរបារម្មមានចាកណាកណាមិនសិលមិនកណាអានទៅអត់យល់ដែរបើតើមើលភោជនានុក្រមសំដាយទៅអមន្តប់ដែលគេធ្វើមកមួយអាសនបដោះអាសនទុកសំដែងធោះអីចឹងណាកណាហ្នឹងឯងហ្នឹងឯងនេះបាំងកលើមកអញ្ចឹងមន្តប់ណាចាធ្វើដើម្បីមុខទ្វារហ្នឹងឯងដើម្បីសំដែងធោះឲ្យអត់អញ្ចឹងកណាឃើញទេចាប្រជាជននិងសាសនាទៅគូគ្នារហូតអត់គូគ្នារហូតដាច់មួយណាក៏បានដែរញាតិញោមក៏ត្រូវតែដឹងសុខទុក្ខរបស់ព្រះសង្ឃ
កណាហ្នឹងហើយយាខ្វាក់ខ្វិនហ្នឹងឯងចាអឿនថាដូចនឹងខ្វាក់ខ្វិននេះអញ្ចឹងតោគូគ្នាណាយានយងគេក៏ដឹងគេក៏មកជួយធ្វើតោអូលឺតែសំដែងធរហ្នឹងព្រះមហាធេរៈដែលនៅប្រចាំកិច្ចជាអធិការហ្នឹងហើយនឹងព្រះជូឡាភិយធេរៈហ្នឹងអញ្ចឹងធ្វើដើម្បីសំដែងធរលោកយានយងក៏ស្ដាប់ដែរចាហើយសម័យពីដើមវាក៏អញ្ចឹងឯងចាហើយបើសម័យសប្ដាហ៍ថ្ងៃវាទៅអញ្ចឹងវាទាំងអស់វាមិនបានការអភិវឌ្ឍប្រទេសគេថាគេថាវាសម័យពីដើមក៏អញ្ចឹងសម័យសប្ដាហ៍ថ្ងៃវាមិនអាចអញ្ចឹងបានទេមកអង្គុយទៅស្ដាប់ធម៌ថ្ងៃវត្តល្ងាចអត់បាយអត់ទឹកឡើយសេដ្ឋកិច្ចក៏មិនដើរបែបហ្នឹងសម័យពីដើមវាធ្វើតែស្រែធ្វើចំចំការអីទាំងទួយក៏ល្មមបានហ្នឹងនេះសម័យសប្ដាហ៍ថ្ងៃវាមិនមែនអញ្ចឹងណាអាតែក៏ត្រូវតែចូលវើខ្លះហ្នឹងឯងមិនមែនទុកប្រសងចោលហ្នឹងឯងកម្មការដែរណាអាមកមើលម្ចាស់ធីអីខ្លះចាក់អឿតខ្លះអាមើលណានេះអត់ខុសចា30ឆ្នាំឯដល់ចាក់អីមើលនេះ30ឆ្នាំអត់ខុសហ្មងឲ្យតែចាំអត់ខុសកណានកណានមិញមិញ19 20មែនអត់អានេះរត់តែខ្លាំងឯដល់ទៀត30ឆ្នាំ30ឆ្នាំអត់ភ្លេចខ្ញុំធីតាម៉េចឥឡូវនេះរៀងឯហ្នឹងភ្លេចឲ្យយើងអាទិត្យក្រោយនេះគេ30ឆ្នាំគេអត់ភ្លេចអឺបានមួយណាអឺដល់ឲ្យមកនេះហើយព្រះមហាធេរៈនេះដែល30ប្រសាទនេះមិនតែនេះសង្កេតចាគង់សង្កេតឃើញថាព្រះជូឡាភិយមានបឌីភានចាឃើញអត់ខ្ពស់ជាងខ្លួនដែលខ្ពស់ជាងខ្លួនបានព្រោះអីព្រោះពួកនេះគេអ្នករៀនចាព្រះធរៈក៏អ្នករៀនមែនដល់គេដឹងកម្រិតមិនអាចដឹងកម្រិតផងតែសាធុគេណាឃើញគេថាបាននេះក៏សាធុបាននោះក៏សាធុចេះតែសាធុទៅណាអត់ដឹងអីផងហ្នឹងអត់ដឹងទេអានេះគេដឹងចានេះឃើញអត់គេដឹងធរៈអ្នកដឹងទៅថ្ងៃមួយនេះត្រូវអង្គុយចិត្តនេះលើកទេលចាណាចិត្តចិត្តព្រះអភ័យនេះហើយក៏សូមកម្មដ្ឋានព្រះចូឡាភ័យមកសូមកម្មដ្ឋានតែព្រះធរៈមកសូមកម្មដ្ឋានអំពីព្រះជូឡាភ័យវិញចាជូឡាភិយៈវិញអញ្ចឹងច្លាប់ត្រឡប់ត្រឡន់អស់ហើយហ្នឹងលោកថាអូអត់កើតទេអង្គនេះមានឧបនិស្ស័យអញ្ចឹងត្រូវតែចូលតរោអញ្ចឹងសុំកម្មដ្ឋានចាសុំកម្មដ្ឋានហើយកណាសុំកែកន្លែងនេះបន្តិចចាសុំកែកន្លែងនេះបន្តិចចុះមកបន្ទាត់2 4 6ចាំបន្ទាត់ទី6បន្ទាត់ទី7 2 42 4 6ចា6លំដាប់នោះព្រះធេរៈទៅពោថាមែនចាអវសោខ្ញាត់អវសោផ្លូវអរិយមគ្គផ្លូវមគ្គនេះផ្លូវរបស់បុគ្គលនេះទៅដល់ហើយនោះកន្លែងនេះផ្លូវនេះគឺអីចាគឺអរិយៈអរិយមគ្គណាចាសេតុកទៅផ្លូវកន្លែងនេះគឺអរិយមគ្គព្រោះអីព្រោះចូឡាភិយសម្រាប់អីណោសម្រាប់ហើយចាព្រោះអញ្ចឹងលោកដល់ផ្លូវត្រូវហើយណោផ្លោហើយចានេះអញ្ចឹងព្រះធេរៈដឹងចាព្រះធេរៈដឹងជាផ្លោមួយហើយកន្លែងនេះដែលលោកពូលមកនេះលុបចេញទៅចាលុបចេញទៅអាវងកញ្ចក់ក៏លុបចេញដែរចាវងកញ្ចក់នឹងលុបចេញទៅដែលពូលមកនេះក៏លុបចេញដែរតែប៉ុណ្្នឹងហើយចាដែលពូលមកនេះលុបចេញទាំងអស់អត់មាននៅក្នុងកម្ពីវិសុទ្ធិមគ្គទេជាផ្លោមួយព្រោះជ្រាបថាព្រោះជ្រាបមកថាពេលនេះព្រះអភ័យធេរៈជាព្រះសោតានេះត្រូវចា
លុបអាវងកញ្ចក់អីលុបចេញអស់អត់មានទេក្នុងកម្ពីលោកនិយាយចឹងដែរអានេះនេះណាកណាហ្នឹងឯងកាប៉ិតអត់មានវងកាប៉ិតអត់មានវងកញ្ចក់ទេពាក្យនេះមានពាក្យនៅក្នុងវិសុទ្ធិមគ្គទាំងត្រង់ហ្មងចាកណាលុបតែប៉ុណ្្នឹងទេតែវងកញ្ចក់លុបចេញផងណាកណាវងកញ្ចក់ទាំងខាងខាងមុខនិងខាងចុងលុបផងប្រពាកនេះវាមានមានមិនមានវងកញ្ចក់ហើយសែងតែបើវងកញ្ចក់សែងថាពាក្យនឹងវាអត់មានមែនអត់ចាមែនណាហាកាប៉ិតពាក្យនេះវាមាននៅក្នុងវិសុទ្ធិមគ្គត្រង់ត្រង់នេះហើយនៅណានិយាយនេះព្រោះជ្រាបថាពេលនោះព្រះអភ័យធិរៈជាធិរៈអ្នកជាព្រះសោតាសោតាបាននៅណានិយាយណានៅណាដឹងព្រះពុទ្ធគោសាចាព្រះពុទ្ធគោសាចាអ្នកនិយាយថាពេលនេះដឹងចាព្រោះឲ្យព្រោះថាព្រះពុទ្ធគោសាចាលើករឿងលោកមកមែនអត់អញ្ចឹងព្រះពុទ្ធគោសាចាត្រូវតែដឹងរឿងរ៉ាវលោកកើតមុនហើយមែនអត់ហ្នឹងហើយព្រះពុទ្ធគោសាចាជាអ្នកប្រាប់ថាផ្លូវនេះរបស់បុគ្គលដែលបានទៅហើយគឺព្រះអាចូលាភិយនេះបានសម្រេចជាព្រះសោតាអាមានអីទេសាច់រឿងធម្មតាធម្មតាចាហើយគណៈអត់អានឌីកាទេណាឌីកាអត់មានអីទេចាមានអីត្រូវអធិប្បាយជ្រៅជ្រៅអីទេរាកកថាថាហ្នឹងអាតទៀតមុនកណារតាទៀតគ្រានោះព្រះចូលាភ័យឲ្យកម្មដ្ឋានដល់ព្រះធេរៈហើយក៏ត្រឡប់មកបរិវត្តធัวនៅអេឡូហៈប្រាសាទក្នុងអលរិទ្ធិពុរៈក្រោយមកបានឮដំណឹងថាព្រះធេរៈសម្រេចព្រះអរហត្តរិទ្ធិទានហើយកាលបានឮដូច្នោះទើបប្រាប់សិស្សឲ្យយកចីវរមកឲ្យក្រុមចីវរជាបរិមណ្ឌលហើយពលសរសើរព្រះធេរៈក្នុងចំណោមភិក្ខុទាំងឡាយថាអវសោទាំងឡាយព្រះអរហន្តមគ្គគួរដល់លោកអាចារ្យរបស់យើងហើយលោកអាចារ្យរបស់យើងជាអ្នកស្មោះត្រង់ជាដៃបុគ្គលទើបលោកប្រោកអង្គុយលើកន្ទេលក្បែរធម្មមន្តេវាសិទ្ធិរបស់ខ្លួនពលថាអ្នកចូលប្រាប់កម្មថាដល់ជុំកណ្ដាលផងចុះកវសទាំងឡាយព្រះអរហន្តមគ្គសពគួរដល់ព្រះធេរៈហើយគន្ធរមែងមិនជាបលិពតដល់ពិភពទាំងឡាយដែលមានគុណធម៌ដូចនេះហើយហើយហ្នឹងនេះมันយូរมันឆាប់លោកវិលទៅវិញមួយសន្ទុះមកទៀតឬមិនដឹងប្រមាណខែមិនឆ្នាំទេណាមិនដឹងទេมันបានប្រាប់ទេណាតែក៏បានឮមកថាព្រះធេរៈមហាធេរៈនេះធ្វើម៉េចចាព្រះនេបពៀនសម្រាប់ហើយចាអញ្ចឹងស្ដែងថាលោកបានកម្មដ្ឋានពីនេះណាពីព្រះចូលាភ័យចាបានហើយក៏ធ្វើកម្មដ្ឋានតទៀតនេះហើយក៏ជាការជាធម្មតាអញ្ចឹងឯងចាជាធម្មតាសប្បុរសទាំងឡាយសំបីលោកចេះចាំយ៉ាងណាក៏ដោយឲ្យតែមានអ្នកប្រាប់ថាខុសឬឲ្យកម្មដ្ឋានលោកនឹងគោរពអីចាយ៉ាងព្រះមហាធេរៈនេះតាមការពិតព្រះចូលាភ័យនេះភយៈនេះទៅសុំកម្មដ្ឋានសុំរៀនទេតែព្រះមហាធេរៈមករៀនកម្មដ្ឋានវិញមែនអត់នេះសប្បុរសគេអញ្ចឹងចាអត់មាននេះទេណាឲ្យតែថាគេខ្លាំងជាងចេះជាងត្រឹមត្រូវលោកនឹងសុំរៀនហើយអាមានឯណាផងយ៉ាងយ៉ាប់ដែរហ្នឹងណានេះអាស្មោះត្រង់ណាលោកបាទជាបុគ្គលស្មោះត្រង់ជាអាចារ្យនៃបុគ្គលនេះស្មោះត្រង់ហើយថ្វាយគុំលោកទៅហើយចុងក្រោយលោកប្រាប់ថាបេយៈខន្ធរមែងមិនជាបលិពោដល់ភិក្ខុទាំងឡាយដែលមានគុណធម៌ដូចនេះ
កំពុងនិយាយដល់អ្នកណាននេះយើងនិយាយមកមកកណូននិយាយរឿងអីកំពុងនិយាយរឿងអីប៉ាលីពោតប៉ាលីពោតនេះប៉ាលីពោតកាលមិនមានដល់អ្នកណាគឺមិនមានដល់ព្រះមហាធេរៈមែនអត់ហ្នឹងហើយមិនមានដល់ព្រះមិនមានជូឡាភ័យទេចាព្រះមហាធេរៈនេះកន្លែងនេះណាធម្មរកិតាកុំច្រឡំណាគឺមិនមានសំបីអីសំបីលោកមិនបានតែងពេលឲ្យកម្មដ្ឋានឲ្យលោកអត់បានតែខ្វល់ខ្វល់នឹងព្រះបារីបរិយ័តទេលោកទៅបប្រតិបត្តិតែម្យ៉ាងឃើញអត់ចាលោកមិនបានតន់តែងមិនបានមើលសភុមក30ឆ្នាំហើយឲ្យកម្មដ្ឋានលោកក៏បប្រតិបត្តិតែម្យ៉ាងឃើញអត់លោកអត់ខ្វល់ក្នុងព្រះបារីបរិយ័តអញ្ចឹងបរិយ័តឈ្មោះថាមិនមែនបាលីពោតចម្ពោះលោកមែនអត់នេះគឺមហាធម្មរិកធម្មរខិខិតាមែនជូឡាភ័យទេណាជូឡាភ័យទៅណាទៅរៀនវិញមែនអត់តើបងរៀនសិស្សសិស្សវិញទេតិចអានទៅអានមកលេចចាប់សេចក្តីអត់បានហើយច្រើនពេកអត់សង្កេតអត់យល់ទេណាអានអានទៅដឹងនៅឯណានេះណាមែនអត់កណានេះគឺកំពុងសរសើរព្រះមហាធេរៈនាមថាម៉េចអាធម្មរកិតាថាលោកមិនមានបាលីពោលក្នុងព្រះបារីបរិយ័តព្រះនិព្វានហើយតែឲ្យអត់ខ្វល់អាណោតែយើងនឹងឯងតនិព្វានតាមក្រោយអាតទៀតចាស់តទៀតអត់មានអីទេណាសាច់រឿងតោះត្រូវយើងតតចំណុចទី10អតិបតិភូនណាសពរ54កង្វល់ព្រោះអតិព្រោះរិទ្ធពាក្យថាអតិសម្ដៅយករិទ្ធដែលមានក្នុងពុទ្ធជននោះជាវត្ថុដែលរក្សាលំបាកដោយទីរូបដែលនៅនៃថានឹងដោយសន្ទូងខ្ចីប្រមេយវិនិច្ឆ័យបានដោយខែត្រឹមតែបន្តិចបន្តួចហើយរិទ្ធនោះប្រមេយជាបលិពោចំពោះវិបស្សនាមិនជាបលិពោចំពោះសមាធិឡើយព្រោះរិទ្ធនោះបកគលសម្រាប់សមាធិហើយទៅបានព្រោះខែទៅអាយអតិបលិពោព្រោះយោគាវិចរដែលបំណងក្នុងវិបស្សនាចាំបាច់ត្រូវលះបង់ចំណែកបលិពោ9ដសាព្រះយោគាវិចរដែលបំណងក្នុងសមថៈក៏បីកាត់នេះជាសេចក្តីព្រឹស្តាក្នុងរឿងបាលីពោតក៏បីជ្រាបជាលំដាប់ដំបូងដូចនេះចាប់បាលីពោតណានេះចំណុចទី10ណាកង្វល់ព្រោះរតនាឥទ្ធិមើលយ៉ាងកថាជាណាសំដៅយករិទ្ធដែលជាដែលមាននៅក្នុងពុទ្ធុយជួនណាពុទ្ធុយជួននេះពួកយើងចាពួកយើងមានឬបុគ្គលដែលបានឈានក៏ដោយនេះបើមកចម្រើនវិបស្សនាក៏ឈ្មោះថាកង្វល់ដូចគ្នាហេតុអីបានកង្វល់ចាព្រោះឈានចាំបាច់ត្រូវចេញចូលជាប្រចាំមែនអត់ឈានហើយអភិញ្ញានេះគឺរិទ្ធមែនអត់មែនទេអាសំដែងអភិញ្ញាគឺរិទ្ធតាំងតរិទ្ធផ្សេងនេះតែរិទ្ធនឹងកាលឡើងបាននេះវាអាស័យក្រិយាសាឈានឈានវិនិច្ឆ័យมันបានបើឈានវិនិច្ឆ័យมันបានឈាននឹងឯងជាបច្ច័យដល់អភិញ្ញាតែបើបុគ្គលចម្រើនវិបស្សនាបុគ្គលចម្រើនវិបស្សនានេះបើមកតែកំណត់តានាមរូបនាមរូបអត់បានចូលឈានបើអត់បានចូលឈានសម្ដែងថាឈានវិនិច្ឆ័យឈានវិនិច្ឆ័យអភិញ្ញាក៏វិនិច្ឆ័យមែនអត់អញ្ចឹងបានលោកប្រាប់ថារិទ្ធជាបលិពោធសម្រាប់អ្នកវិបស្សនាមែនអត់មែនទេតែបើថាសម្រាប់បុគ្គលជាសមថៈមែនទេចាចាប់សេចក្តីលោកផងណា
ហើយលោកប្រាប់ថាចេះជាវត្ថុដែលរក្សាលំបាកណាជាធោណាជាវត្ថុដែលរក្សាលំបាករក្សាលំបាកឈានចាស់ដែលគណៈប្រាប់លោកចាំមិនហ្នឹងអីបន្តិចទួយក៏វិនិច្ឆ័យដែរឈឺឈឺឈឺដល់ដល់ដល់ទៅជលចពប់ជើងបែកជើងហ្នឹងចិត្តរបស់យើងវាផ្ដោតនឹងការឈឺជើងវាមិនបានផ្ដោតរឿងបរិភាខានេះនិមិត្តឈានក៏វិវិនិច្ឆ័យដែរនេះដោយទីរក់ដែលនៅអីដេកដេកផ្ងាណាអ៊ីអៃអានឹងអាកូនងាមានអីវានឹងដោយអីស្ទូងខ្ចីសន្ទូងសន្ទូងខ្ចីនេះណាក៏សន្ទូងណាអានចង់ត្រូវអាគណៈអានអត់យល់ណាគណៈទៅមើលភោជនានៅក្រុមចុំអានេះមានន័យថាម៉េចចុំគណៈបើកមើលរហូតចាអូយ៉ាប់ដល់ហើយអាសំនួរនេះយ៉ាប់មែនណាណាវាតួនយ៉ាងនិយាយទៅវាអ៊ីងអ៊ីងអាឈៀនចឹងវិនិច្ឆ័យបានណាងាយណាស់ចាអើយរមែងវិនិច្ឆ័យបានដោយហេតុត្រឹមតែបន្តិចបន្តួចឃីយ៉ាងអត់ចាបន្តិចទួយក៏វិនិច្ឆ័យដែរដែលគេប្រាប់លោកម្ចាស់មិញហ្នឹងឯងអាបន្តិចពេញពីរឹងដែលយើងមិនបោះហើយមុខបន្ទប់អត់សម្អាតអីហ្នឹងក៏ខ្វាក់ខ្វាត់ហ្នឹងគ្មានបានឈៀនទេចានោះមើលដឹងហ្មងក៏មកអួតអីអើយកណាំជឿទេកណាយោគោលប្រញ្ញត្តិជាគោលសិនហើយអត់ទេតែមកបោកសតហើយពួកនេះអត់ជាដាច់ខាតនេះមិនងាយទេណានេះក្នុងកម្បាពុខលបញ្ញត្តិលោកប្រាប់ថាថ្ងៃហ្នឹងអាលោកនឹងចូលឈានប្រោះក្តីលោកបោះមុននឹងចូលឈានលោកបោះសាន់សម្អាតបរិវេណកន្លែងគាត់ឲ្យលោកហ្នឹងបោះឲ្យចូលឈានចូលផ្លប់ថ្ងៃហ្នឹងគាត់ភ្លេចបោះស្រង់ទឹករួចហើយចង់អង្គុយចូលឈានចូលអត់បានគេថាអីគេចូលអត់បានឈានអីវិនិច្ឆ័យដល់គេថាអត់វិនិច្ឆ័យទេតែចេញមកទៅឃើញអូរំបោះស្លឹកឈើបោះធ្លាក់តាមមុខគាត់ហ្នឹងហើយអត់បានបោះបានទៅបោះសិនហើយបានមកចូលឈានឃើញអត់ចាឈានវាបាក់បច្ច័យតែងទួយក៏វិនិច្ឆ័យបានដែរណាអត់បានធ្វើវត្តអត់បានទេណាឯរិទ្ធនោះរមែងជានេះឯរិទ្ធនោះជារមែងជាបាលិពោចំពោះវិបស្សនាមិនមែនមិនជាបាលិពោចំពោះសមាធិឡើយនេះវិបស្សនាដែលកណ្ដាលនិយាយមិនហ្នឹងឯងព្រោះវិបស្សនានេះតែចូលឈានបានអត់ចាវិបស្សនាកំណត់នាមរូបបើយើងប្រឹងតែកំណត់នាមរូបយើងអត់បានចូលឈានវិនិច្ឆ័យអត់វិនិច្ឆ័យបើវិនិច្ឆ័យស្រែងថាឈានជាបាលិពោសម្រាប់នេះចម្រើនវិបស្សនាមែនអត់អាគេចង់និយាយចេះប្រោះអ្នកចម្រើនវិបស្សនាมันបានខ្វល់រឿងរត់អីទេមែនអត់បើខ្វល់អត់ខ្វល់ទេអញ្ចឹងឈាននេះឬរត់នេះបាលិពោចំពោះអ្នកវិបស្សនាតែសមថៈมันមិនទេចាសមថៈជាធម្មតាគេថាព្រោះរត់នោះបុគ្គលសម្រេចសមាធិហើយទៅបានក៏មានន័យថាអភិញ្ញាឬរត់នេះការឡើងបានអាស័យឈានជាបាទបើឈានមិនវិនិច្ឆ័យអភិញ្ញាក៏ការឡើងបានអញ្ចឹងអត់មានបញ្ហាសម្រាប់អ្នកចម្រើនសមថៈតែមានបញ្ហាសម្រាប់អ្នកដែលចម្រើនវិបស្សនាមែនអត់នេះបាលីពោលខ្លះនេះណាឈានមិនវិនិច្ឆ័យជាបច្ច័យរបស់អត់ឈានមិនវិនិច្ឆ័យជាបច្ច័យរបស់ឈានមិនវិនិច្ឆ័យជាបច្ច័យរបស់ឈានមិនបាលីពោសម្រាប់អ្នកចម្រើនសមថៈចាបានចាឈានមិនវិនិច្ឆ័យទេឈាននេះមិនអីមិនកង្វល់ចំពោះអ្នកដែល
ចម្រើនសមាសមថៈតែកង្វល់សម្រាប់នេះចម្រើនវិបស្សនាមែនអត់ចាំមើលវិបស្សនាយកអីជាអារម្មណ៍និយាយសិនយកនាមរូបបើយកនាមរូបនេះយើងទៅខ្វល់ទៅទៅនឹងការចូលឈានអត់អត់ទេមែនអត់បើអត់ខ្វល់នឹងការចូលឈានស្ដែងថាម៉េចស្ដែងថារិទ្ធនឹងវិនិច្ឆ័យមែនអត់ប្រកាសរិទ្ធនឹងការឡើងបាននេះអភិញ្ញាយើងនិយាយអភិញ្ញាទៅចាអភិញ្ញានឹងការឡើងបានអាស័យអីអាស័យឈានជាបានមែនអត់ចុះបើឈានវិនិច្ឆ័យហើយអភិញ្ញាការឡើងបានអត់អត់បានចុះបើយើងចម្រើនវិបស្សនាយើងភ្លេចចូលឈានភ្លេចចូលឈានឈានក៏វិនេះឈានវិនិច្ឆ័យអភិញ្ញាវិនិច្ឆ័យមែនអត់ប្រយើងធ្វើអីនៅចម្រើនវិបស្សនាអញ្ចឹងបានលោកប្រាប់ថានេះរិទ្ធឬអភិញ្ញានេះជាគ្រឿងកង្វល់សម្រាប់បុគ្គលចម្រើនវិបស្សនាមែនអត់អានឲ្យល្អណាស់តែចាប់ឲ្យបានកន្លែងហ្នឹងចាតែបើសមថៈមិនមែនទេចាសមថៈគឺចម្រើនសមថៈដើម្បីចង់បានដើម្បីសម្ដែងអភិញ្ញាមែនអត់អញ្ចឹងវាអត់មានបាលីពោតអីទេវាត្រូវគ្នាអាយ៉ាចាប់ណាអានេះស្រួលតើយល់ហើយចានេះម្លេះណាអេរិតណូរមែងជាបាលីពោចំពោះវិបស្សនានេះត្រូវអត់មែនណាហាព្រោះវិបស្សនាគឺអីវិបស្សនាមិនមកចូលឈានឯណាវិបស្សនាគឺកំណត់នាមរូបកង្វល់យើងគិតតែពីកំណត់នាមរូបនឹងដើម្បីចម្រើនវិបស្សនានេះបើចម្រើនវិបស្សនាហ្មងឈានមិនខ្វល់បើមិនខ្វល់ឈានក៏វិនិច្ឆ័យឈានវិនិច្ឆ័យអភិញ្ញាកវិនិច្ឆ័យបើចឹងប្រាប់ថាបាលីពោតតទៅនឹងរិទ្ធនេះសម្រាប់សំដៅយកបុគ្គលឲ្យចម្រើនវិបស្សនាអាតែពួកសមាធិមែនទេណាសមាធិគឺដើម្បីដើម្បីឈានដើម្បីអភិញ្ញាអញ្ចឹងវាស្របទៅតាមគ្នាព្រោះហេតុនោះឯងអិទ្ធិបាលីពោតណាប្រយោគាវចោដែលបំណងវិបស្សនាចាំបាច់ត្រូវលាបងឃើញអត់ចាមែនណានេះក្រាគឺលះត្រូវតលះបងចាប្រចាំរាវិបស្សនាមិនមកចេញចូលចេញឈោឈាមណាអត់មែនទេចាក៏ចំណុចវិបស្សនាណាកើតហ្នឹងហើយបើចាយើងចេញចូលឈានដើម្បីមិនឲ្យឈានវិនិច្ឆ័យហើយឈានជាបាននៃអភិញ្ញាមែនអត់តែយើងចម្រើនវិបស្សនាយើងមានដើម្បីចឹងទេអញ្ចឹងបានលោកប្រាប់ថាអ្នកចម្រើនវិបស្សនានេះឯងរិទ្ធជាគ្រឿងកង្វល់ចាទៀតណាបលិពោ9ណាដល់សេះនេះព្រះយោគាវចរដែលបំណងក្រុងសមថៈក្បីកាត់អញ្ចឹងសរុបថាម៉េចចាបលិពតមានមាន10សេតិមិនចាចារសេតិមកបើមិនសរុបអញ្ចឹងងាប់ហើយងុយដេកងាប់អត់ជល់ទេណាអានល្មមមកតិចថាជល់ហើយចាប់ទៅចាប់មកវិញលោកឯណាអាមើលចាសេតិមកនេះសរុបឲ្យណាកថាចេះណាមកចាមកសេសរុបមកណាអិទ្ធិបាលីពោតណាអឺអីសេអីចំណងជើងអីសេខ្លួនឯងក៏តាមដឹង
សេមៃទេចំណងជើងមកកំពុងនិយាយអិទ្ធិបលិពោដែរចាអាអិទ្ធិបលិពោចាសេមួយមកសរុបសេចក្តីកន្លែងនេះចាបើអញ្ចឹងអានទៅវិញវិញឡើយមានកថានេះក្នុងសភាវកថាម៉េចបលិពោដសេមេចាគេអានក្នុងសភាវៈបលិពោ9ដសេនេះព្រះយោគាវិចោដែលបំណងក្នុងសម្បថាកុបីកាត់ទៅណោះចាអាកុបីកាត់អញ្ចឹងសេថាបលិពោវាមានប៉ុន្មាន10អញ្ចឹងអិទ្ធិបលិពោតអាសេមេចាអិទ្ធិបលិពោតណាមានសម្រាប់នេះចម្រើនវិបស្សនាអញ្ចឹងទៅបានហើយនេះមានសម្រាប់អ្នកចម្រើនវិបស្សនាចេះយល់អត់ចេះមែនអត់មែនណាអាក៏ត្រូវឲ្យអានប៉ុណ្ណឹងមិនយល់នឹងធ្វើម៉េចទៅនេះអាតទៀតចា9នេះខាងក្រោយបលិពោដសេ9ចាបលិពោដសេក៏គឺ9ណាណាមានសម្រាប់ពួកមានសម្រាប់អ្នកចម្រើនសមថៈបើក្នុងសភោជាប់គ្នារដើនពេកនេះគណៈសរុបតាមសភោណាលោកនិយាយចឹងក៏និយាយចឹងតោះដើម្បីឲ្យយល់ស្រួលត្រូវណានេះបានហើយអូខេហើយបលិពោដសេះគឺចាស់9ចាស់ដាក់មកដល់9កណ្ណា9អូខេបានហើយចាំអធិប្បាយស្ដាំតិចសម្រាប់អ្នកដំណើរបាសនាដូចតែគ្នាដែរចាស់សេចក្ដីដូចតែគ្នាណាត្រូវបានក៏ចេះចាសរុបស្រួលគឺអីដាក់ខ្លួនឯងចាដាក់ខ្លួនឯងអូយលោកព្រះនេះការប៉ັດមែននេះចានេះតែកណានិយាយតាមសភោទៅណានិយាយតាមសភោសិនព្រោះក្នុងសភោលោកប្រាប់ថាម៉េចរេតនេះជាបលិពោតសម្រាប់អ្នកចម្រើនវិបស្សនាមែនអត់ក្នុងសភោណាក៏និយាយចឹងណាហើយ9ដសេះទៀតនេះក៏ហៅដសេះគឺ9មានសម្រាប់អ្នកចម្រើនសមថៈតែឲ្យយល់អញ្ចឹងណាឲ្យយល់ថាមិនមែនអ្នកចម្រើនវិបស្សនាមានបលិពោតែមួយនេះទេមែនទេគឺទាំង10ចាំបានអត់គឺទាំង10នេះហើយឧបសគ្គឬជាគ្រឿងរារាំងឬជាគ្រឿងកង្វល់មិនឲ្យវិបស្សនាកើតឡើងពួកគេពួរធ្វើការងារទៅទៅចរវិបស្សនាមិនអត់ការងារក៏ដើរផ្លោអូយដើរអូយដើរបន្តិចបាត់ដំបងបន្តិចសៀមរៀបតិចភ្នំពេញលវល់អោះមែនអត់ហើយទៅចម្រើនវិបស្សនាមិនមែនអត់អញ្ចឹងតែក្នុងសភោលោកនិយាយអញ្ចឹងគណៈនិយាយសរុបឲ្យស្រួលតែតាមការពិតគឺទាំង10ឧបសគ្គឬជាគ្រឿងរារាំងមិនឲ្យវិបស្សនាកើតឡើងតែបើថាសមថៈមានតែ9ទេ
ចាំបានទេកណាបើសមថាបើនិយាយបើអត់ទៅនិយាយអាសេចក្តីខាងលើណាគឺបើនេះដែលចម្រើនវិបស្សនានេះដែលជាគ្រឿងកង្វល់បណ្ដាបលិពោទាំង10នេះមានតែរិទ្ធតែមួយគាត់ជាគ្រឿងរារាំងឬជាគ្រឿងកង្វល់មិនអោយវិបស្សនាកើតឡើងដល់សេះទៀតជាគ្រឿងកង្វល់របស់សមថៈតែពោលឲ្យពេញសេចក្តីគឺបុគ្គលដែលចម្រើនវិបស្សនាគឺបលិពោទាំង10មិនមែន9ទេតែដែលនិយាយពីកន្លែងនេះគឺក្នុងសភៅនិយាយចេះកណាសរុបសេចក្តី2ចំណុចសិនតែតាមការពិតគឺទាំង10បើយើងរីករាយក្នុងកិច្ចការងារវិបស្សនាណាកើតឡើងចាមែនអត់អត់ទេតែក្នុងសភៅនិយាយ2ចំណុចកណាក៏និយាយ2ចំណុចសិនតើតែនឹងអធិប្បាយបន្ថែមខ្លួនឯងចាំចេះដើម្បីមិនឲ្យច្បូកច្បល់គ្នាសិកខ្លួនឯងបានអត់ចាបានសេថាម៉េចមើលមើលសេថាម៉េចបាននឹងនេះនេះឲ្យអត់ដែរគណថែមអីសេបានអត់ណាហ្នឹងហើយបើយើងទៅតាមការពិតគឺបលិពោទាំង10ហ្នឹងឯងជាគ្រឿងកង្វល់សម្រាប់វិបស្សនាដាក់ថែមខ្លួនឯងទៅពេញទៅមែនអត់តែក្នុងទីនេះលោកកំពុងនិយាយ2មែនអត់2យើងគណក៏និយាយប៉ុណ្ណេះសិនទៅដើម្បីមិនឲ្យច្បូកច្បល់គ្នាតែបើថាសមថៈអត់មានបញ្ហាសមថៈគឺ9ទេចា9ទេពិតប្រាកដហើយចាអានមើលសេចក្តីចាស់ចាស់នឹងយល់ហើយថាមែនតែកន្លែងនេះក៏ចែកជា2ប៉ុណ្្នឹងឯងចាក៏ពិតក៏ចែកជា2តែយើងត្រូវយល់ថាគាត់ចែកអញ្ចឹងក៏ពិតមែនអានេះដោយត្រង់គាត់បាននិយាយដោយសេចក្តីបែបវាមានអាចកំបាំងណាគេថាសេចក្តីអាចកំបាំងវាមាននៅវិបស្សនាមានរជាអារម្មណ៍ក៏មាននាមរូបនេះឡើយតើមានអីទៀតនេះមិនមែនតើមានរជាអារម្មណ៍ទេណាមាននាមរូបបើមាននាមរូបស្អីថាម៉េចធ្វើឈានបានអត់កង្វល់មែនអត់បើធ្វើឈានស្អីថាម៉េចគឺយកតែឈានតែជាអារម្មណ៍តែចម្រើនវិបស្សនាយកនាមរូបបើអញ្ចឹងឈាននឹងឯងឬអិឬគេហៅថារិទ្ធនឹងអរិទ្ធណាជាបលិពោតចំពោះវិបស្សនាទៅតាមការពិតគឺទាំង10ណាតែគាត់កំពុងនិយាយថាម៉េចនេះចំណុចទី10អិទ្ធិបាលីពោលមែនអត់បើអញ្ចឹងគាត់យកតែមួយទៅតែតាមការពិតគឺទាំង10ចាកណាមានសម្រាប់បុគ្គលដែលចម្រើនអាសមថៈមានតែ10ឯបុគ្គលដែលចម្រើនវិបស្សនាមានតែ9ទេអត់ទេក្នុងសភោគេនិយាយកន្លែងហ្នឹងលោកអញ្ចានេះយ៉ាប់ហ៎នេះចែកបុគ្គលកម្មចឹងកណាអានងអត់ទេមិនចាអានមិនយល់កន្លែងណាមើលអូយចាអឿនលះបងចាំបាច់លះម៉េចចាំបាច់លះបងគឺកង្វល់នឹងឯងមកហ៎ចាមែនអត់ចានេះធំអូយអានភាសាថៃអានភាសាខ្មែរមិនដឹងទេ
តំពួ54បន្ទាប់ទី4សរុបចុងក្រោយណាព្រោះហេតុនោះឯងអិទ្ធិបាលីពតព្រះយោគាវចរដែលបំណងក្នុងវិបស្សនាចាំបាច់ត្រូវលះបងមែនអត់ត្រូវលះបងស្រែងថាម៉េចស្រែងថាវិបស្សនានេះវាមានអិទ្ធិជាគ្រឿងកង់កង់ផលត្រូវអត់មែនចរណាអូចាំបាច់ត្រូវលាបងចំណែកឯបលិភោ9ដសែព្រះយោគាវចរដែលបំណងក្នុងសម្មាថាកុបីកាត់កុបីលាបងមែនអត់ហាចំសេចក្តីនេះច្បាស់ហើយណាមែនចាទីនេះព្រោះចឹងកណាសរុបមកពីនេះឯងចាស់នេះតែតាមការពិតគឺគាត់និយាយប្រធានបទគឺអិទ្ធិបាលីពោលចឹងកណាយកតែមួយតែតាមការពិតទាំង10ចាំបានចាស់ខ្លៃនេះអូខេណាបានហើយណាចាក់អឿតចង់ធ្វើកណាកណាអានចង់វែងវែងដែរមិនຕ້ອງធ្វើកណាទៀតចាក់អឿតត្រូវចាស់ចរ័តអូខេណាបានហើយអាបលិពោតចាប់ហើយចាតទៅដីកាມັນបានអធិប្បាយទេអត់មានអីត្រូវពឹសស្ដាអីទេអធិប្បាយសັບកពេកកពុកកពេកកពុកអីហ្នឹងកណាខ្ជិលអធិប្បាយអត់មានអីទេចាំកន្លែងណាជ្រៅចាំនិយាយគ្នាទៀតអញ្ចឹងចប់ហើយណាអាត្រៀមធ្វើសមាធិម្ដងតទៅចប់ហើយបើតទៅចាតទៅនេះគឺក្នុងមេតិកាទី1បលិពោនេះចំណុចទី1មែនចាព្រមឯងកណាឲ្យសរសេរប្រហែលចំណុចណា7ចំណុចនោះចាអឿននៅចាំបានណា7ចំចំណុចនេះគឺចំណុចទី1ទី1តទៅចំណុចទី2ចាចំណុចទី2គឺអីបើតំព័រ38ចាតំព័រ38ឃើញហើយតំព័រ38ចំណុចទី1កាត់បាលីពោតនោះចេញហើយ2ចូលទៅរកកល័យលោកនេះឲ្យកម្មដ្ឋានដែលជាកល្យាណាមិត្តនេះទី2មែនអត់កណាអញ្ចឹងបើទៅកល្យាណមិត្តយើងនោះតំព័រ60ពីបើកលឿនដែរតំព័រ62នេះកម្មដ្ឋាន2និងកម្មដ្ឋានអីកម្មដ្ឋានទាយកទាយកគឺអ្នកឲ្យទាយកទាយិកាឧទ្ទិសឲ្យហើយអំពីលោកនេះណែសួរទេតិចសួររាល់ថ្ងៃទីប្រែអំបានហើយទាយកផ្លែថាម៉េចទាយកគឺប្រុសទាយិកាគឺស្រីអតិឲ្យហើយអំពីលោកនេះរមែងថាតើណាបងស្គាល់មិនផងអាតំព័រ62អាមួយនេះចំណុចទី2អាសេខ្លែទៅណាមេតិកាទី2មួយមកបើកមកកន្លែងនេះគណៈអានឯងក៏បានដែរអេចរ័តអានតិចមកបានចធីក៏បានដែរអានឲ្យវាត្រុសមាត់មួយមកដើម្បីឲ្យឃើញបន្តិចមួយគណៈសង្កាត់ពីបន្តតំព័រ62កម្មដ្ឋាន2និងកម្មដ្ឋានទីយុគកម្មដ្ឋានមាន2យ៉ាងគឺសัพពថកម្មដ្ឋាន1បរិហារយៈកម្មដ្ឋាន1ក្នុងកម្មដ្ឋាន2យ៉ាងនោះកម្មដ្ឋានគឺមេត្តាដែលផ្សាយទៅក្នុងពពួកជនផ្សេងៗមានពពួកភិក្ខុជាដើមក្តី
មរណសតិក្តីឈ្មោះថាសម្បត្តិកម្មដ្ឋានអាចារ្យមួយពួកគាត់ថាអសុភៈសញ្ញាជាសម្បត្តិកម្មដ្ឋានក៏មានពិតណាស់មេត្តានោះជាដំបូងភិក្ខុអ្នកបំពេញកម្មដ្ឋានក៏បីកំណត់យកពពោះភិក្ខុនោះហើយចម្រើនទៅក្នុងពពោះភិក្ខុដែលនៅក្នុងសីមាជាមួយខ្លួនដោយន័យថាសូមភិក្ខុដែលនៅក្នុងសីមាទាំងឡាយចូលជាអ្នកមានសេចក្តីសុខចុះមិនមានមានគ្នាចុះតអំពីនោះទៅចម្រើនទៅក្នុងពពោះទេវតាដែលនៅក្នុងសីមាតពីនោះទៅចម្រើនទៅក្នុងពពោះអិសរជនក្នុងគោចរក្រៀមហើយទៅចម្រើនទៅក្នុងមនុស្សអ្នកស្រុកក្នុងគោចរក្រៀមនោះរហូតដល់សត្វទេរឆានទាំងពួងតាមមេត្តាដែលលោកចម្រើនទៅក្នុងពួកភិក្ខុលោករមែងធ្វើឲ្យភិក្ខុទាំងឡាយដែលនៅរួមគ្នាកើតមានចិត្តទន់ភ្លន់ចំពោះលោកបានការបានដូច្នោះភិក្ខុទាំងនោះក៏ជាសុខសង្វាក់មានការនៅរួមគ្នាជាសុខសម្រាប់លោកដោយមេត្តាចម្រើនទៅក្នុងពពួកទេវតាដែលនៅក្នុងសីមានោះលោកនឹងជាអ្នកដែលទេវតាទាំងឡាយអ្នកមានចិត្តដែលមេត្តានោះធ្វើឲ្យទន់ភ្លន់ហើយចាត់ការរក្សាយ៉ាងល្អជាការរក្សាប្រកបដោយធម៌ដោយមេត្តាដែលចម្រើនទៅក្នុងអិសរជនក្នុងគោចរក្រៀមលោកនឹងជាអ្នកដែលអិសរជនទាំងឡាយមានសន្តានចិត្តតែមេត្តានោះធ្វើឲ្យទន់ភ្លន់ហើយរក្សាជុំវិញយ៉ាងល្អដោយការរក្សាប្រកបដោយធម៌ដោយមេត្តាដែលចម្រើនទៅក្នុងមនុស្សទាំងឡាយក្នុងគោចរក្រៀមនោះលោករមែងជាអ្នកដែលមនុស្សទាំងនោះមានចិត្តដែលមេត្តានោះធ្វើឲ្យជ្រះថ្លាហើយមិនបៀតបៀនសម្រុតកំហែងត្រាច់ទៅណាបានតាមសប្បាយដោយមេត្តាចំពោះសត្វទេរឆានទាំងពួងលោកនឹងជាអ្នកមានការត្រាច់ទៅមិនទើសទាក់ក្នុងទីទាំងពួងម្យ៉ាងទៀតមរណសតិលោកគិតជានិច្ចថាអវេសកមេយាមរតពេយើងត្រូវស្លាប់ដោយពិតដូច្នេះនឹងលះបង់អានេសនាចោលបានមានសេចក្តីសង្វេគច្រើនឡើងច្រើនឡើងជាអ្នកមានការប្រព្រឹត្តមិនរួចរាក្នុងសមាបតិបត្តិណាព្រះសង្ឃអានេះគេចាប៉ះសិនហើយមកវគ្គមកវគ្គអញ្ចឹងមកឲ្យត្រុសម្ដងសិនទៅមែនហ្នឹងចាកម្មដ្ឋាន2ហើយនឹងកម្មដ្ឋានទាយកណាទាយកមានទាយកទាយិកាទេណាទាយកគឺអ្នកឲ្យកម្មដ្ឋានក៏គឺកល្យាណៈមាត់ណាអ្នកឲ្យកម្មដ្ឋានមានទាយកញាតញោមមកឲ្យយើងទេណាគឺបុគ្គលដែលមានភាពឈ្លាសវៃយ៉ាឲ្យកម្មដ្ឋានបានចាំចុងក្រោយចាំគណៈសរុបឲ្យមើលណាកថាកម្មដ្ឋានមាន2យ៉ាងអាយើងឃើញណាពេលដើមយើងទ្រាប់ធ្លាប់ទៅលើថាអូកម្មដ្ឋានមាន2សពតកៈនឹងបរិហារយៈមែនអត់ហើយឡូវឃើញតួភៀនឆ្នះហើយចាភៀនឆ្នះហើយគឺសពតកៈកម្មផ្លេចកកៃមួយចាផ្លេចកកៃផ្លេចកមួយសពតកៈកមួយទៀតមកសពតកៈកម្មដ្ឋានផ្លេចមួយមើលណាផ្លេចកកកៃអាផ្លេចកណាចាមួយមកដាក់កមួយមកសភតកកម្មដ្ឋាន1បរិហារយៈកម្មដ្ឋាន1ក្នុងកម្មដ្ឋាន2យ៉ាងនោះកម្មដ្ឋានគឺមេត្តាដែលផ្សាយទៅក្នុងពពួកជនផ្សេងផ្សេងមានពពួកភិក្ខុភិក្ខុជាដើមក្តីមរណសតិក្តីឈ្មោះថាគេយកតែ2ណាក្នុងសភៅមាន2ធម្មតាមរណសតិវាមានក្នុងវិសុទ្ធិមគ្គមាន3
តែក្នុងអត្តកថាដីកាផ្សេងផ្សេងមាន4ចាំកណាសេឲ្យតែកន្លែងនេះគាត់យកតែ2មកនិយាយនេះគាត់ហៅថាមេត្តានិងមរណសតិចាឈ្មោះថាសភតកកម្មមដ្ឋានអាចារ្យមួយពួកពោលថាអសភៈសញ្ញានេះណាត្រូវតែមានចាពួកនេះណាក៏មានប៉ិតណាមេត្តានោះជាដំបូងណាជាដំបូងមេត្តានោះភិក្ខុអ្នកបំពេញកម្មដ្ឋានជាដំបូងភិក្ខុអ្នកបំពេញកម្មដ្ឋានភិក្ខុអ្នកបំពេញកម្មដ្ឋានកម្មដ្ឋានមួយណាចាវាមានកម្មដ្ឋានលើ2កម្មដ្ឋានមួយណាប៉ិតណាមេត្តានោះជាដំបូងភិក្ខុអ្នកបំពេញកម្មដ្ឋានក៏3កាន់យកពពួកភិក្ខុនោះអាបំពេញកម្មដ្ឋាននេះកម្មដ្ឋានមួយណា2វាមាន2អ่ะអូហូចាចាកណ្ដឲ្យភិនទុអត់និយាយច្រើនទេកណ្ដធំយ៉ាងហីពងចាប់ឆ្អែតតែមួយឆ្អែតបងមួយអង្គយកតែមួយអង្គមួយអត់បាក់និយាយច្រើនទេនិយាយដូចអក្សរមកឲ្យពងកម្មដ្ឋានវាមាន2ប៉ិតណាមេត្តានោះជាដំបងភិក្ខុអ្នកបំពេញកម្មដ្ឋានមិនឆ្លើយថាម៉េចមិញហាបើថាសពតកៈខុសហើយវាមានតែមួយគឺអីមិនអត់ឆ្លើយទេមានតែមួយប៉ុណ្ណឹងឯងនេះសពតកៈសពៈផ្លែថាម៉េចចាសពៈណាអត្ថាផ្លែថាម៉េចប្រយោជន៍មែនអត់ប្រយោជន៍ឬសត្វឬអ្វីក៏ដោយដែលសត្វទាំងឡាយត្រូវការឈ្មោះថាអត្តអត្ថកម្មដ្ឋានដែលចាំបាច់ប្រាថ្នាគ្រប់ទីកន្លែងអានេះជាគេហៅថាកម្មដ្ឋានទូទៅអញ្ចឹងមុននឹងចម្រើនបរិហារិយកម្មដ្ឋានត្រូវតែធ្វើកម្មដ្ឋានគឺសភតតកៈនេះមុនចាសភតតកៈនេះអញ្ចឹងជាដំបងភិក្ខុអ្នកបំពេញកម្មដ្ឋានគឺបំពេញអីចាបរិហារិយកម្មដ្ឋានមិនមែនសពតកៈទេសពតកៈមានប្រក្រដីប្រពត្តណាស់មេត្តានោះភិក្ខុអ្នកបំពេញកម្មដ្ឋានស្អីថាមេត្តាមានហើយណោមានហើយមែនអត់មែនទេណាមេត្តាមានហើយមេត្តាឈ្មោះថាម៉េចសពតកៈកម្មមដ្ឋានត្រូវអត់ហ្នឹងក៏លោកក៏ប្រាប់ហើយជាដំបងនេះពិតណាស់មេត្តានោះជាដំបងយល់ណោពេលគូនេះបំពេញកម្មដ្ឋានមិនមែនសពតកៈទេចាគឺបរិហារយៈកម្មដ្ឋាននោះនោះពងឲ្យយកពងសេខ្លួនឯងណាក៏បីកំណត់យកពពួកភិក្ខុនោះហើយចម្រើនទៅក្នុងពពួកភិក្ខុដែលនៅក្នុងសីមាមែនទេសីមាក្នុងនេះខេតដែនដែលយើងកំណត់នៅវត្តនេះជាមួយខ្លួនដោយន័យថាសូមភិក្ខុដែលគង់ដែលនៅក្នុងសីមាទាំងឡាយចូលជាអ្នកមានសេចក្តីសុខចោះចូលជាអ្នកមិនបៀតបៀនគ្នាចោះក៏ធម្មតាចាស់មេត្តារស់នៅជាមួយគ្នាប្រាថ្នាសេចក្តីប្រាថ្នាប្រយោជន៍ឲ្យអ្នកដរដតីចាស់នេះដែលឃើញចោះចាស់គឺម្ចាស់ទីនឹងហ្មងប្រាថ្នាចង់ឆាន់ឲ្យលោករោឲ្យនេះណានេះចង់ឲ្យប្រសងបានសុខចានេះប្រាថ្នាប្រយោជន៍ចឹងហ្នឹងខ្វល់ខ្វាយនេះគេហៅថាមេត្តាចា
ផ្ដល់ប្រយោជន៍ឲ្យណារៀនទៅព្យាយាមចាប់សេចក្តីម្ដងតិចម្ដងតិចពេលខ្លះយើងនិយាយមិនកើតទេណាតែអាសេចក្តីហ្នឹងនិយាយឲ្យនិយាយតិចតិចចាំបានតទៀតណាឲ្យមេត្តាសិនណាឲ្យប្រសងក្នុងវត្តនេះមានសេចក្តីសោកតអំពីនៅតោទៅចម្រើនទៅក្នុងពពួកទេវតាដែលក្នុងសីសីមានេះណាក្នុងវត្តនេះចានេះឲ្យទេវតាចម្រើនណាចាចម្រើនកណារាល់តលងាយមុនសឹងណែលអត់ទេណាតិចថាកណាឃើញចឹងតិចថាអត់ចម្រើនទេកណាឲ្យទេវតារហូតណាបនទាំងអស់ឲ្យរស់នៅជាសោកចាគេក៏ឲ្យយើងសោកដែរនេះអាចាយបនអីបងឲ្យមុនសឹងអីសូមឲ្យទេវតាទាំងអស់ដែលនៅគេស៊ីមារវត្តយើងនេះឲ្យរក្សាប្រសងទាំងអស់ហើយថែរក្សាប្រសងកុំឲ្យមានជំងឺមានអីពេលខ្លះរោគខ្លះវាបៀតបៀនបានតែដោយអាស្រ័យអនុភាពរបស់ទេវតាខ្លះក៏អាចជួយរារាំងបានដែរអ្នកលោកក៏រក្សាអញ្ចឹងតទៅនេះតោចម្រើនទៅក្នុងពពួកអ៊ីស្រាអែលជនយ៉ាថាម៉េចអ៊ីស្រាអែលអ៊ីស្រាអែលជនក្នុងកោចរៈក្រៀមក៏នេះចានេះអ្នកទួយអ្នកធំនៅម្ដុំនេះណាពួកមេភូមិឬគណៈកម្មាកម្មការវត្តយើងនេះចាំមែនអត់ក៏លោកក៏ជាអ្នកធំគ្រប់គ្រងយើងដែរមែនអត់នេះមានការរស់នៅអីគឺនេះឯងលោកជួយមើលគាត់ជួយមើលថែអើអាហ្នឹងត្រូវតែអញ្ចឹងឯងចាទៅហើយនេះទាំងអស់ហ្នឹងចានេះកិច្ចដែលយើងក៏បីធ្វើអញ្ចឹងចាធីកណាអាហ្នឹងនេះតិចដល់នេះនេះលោកមិនទាន់ដល់ទេតិចដល់ហើយទៅចម្រើនទៅក្នុងមនុស្សអ្នកស្រុកអ្នកស្រុកដែលឧបត្ថម្ភបាយចង់ចង្ហាន់យើងនេះណាតើណានេះពោកលាញ់យើងនេះណាក្នុងគោចរៈគីមនុស្សរហូតទៅដល់សត្វដេរឆានទាំងពួងដោយមេត្តាដែលលោកចម្រើនទៅក្នុងពពួកភិក្ខុពួកភិក្ខុលោកស្អីលោករមែងធ្វើឲ្យភិក្ខុទាំងឡាយដែលនៅរួមគ្នាកើតមានចិត្តទន់ខ្លួនណាមិនទៅកវីកវ៉ាអីគ្នាស្លាញ់គ្នាចារាប់អានគ្នាមានអីក៏ឆានយងហ่าអត់មានកាគីកាកាអីទេម៉ែអានមានច្រើនជាងអញលៀបដាក់មួយឡូវនេះអត់មានចាំងទេនេះកាលបើដូច្នេះពីគ្រូទាំងឡាយក៏ជាសោកស្អីសង្វាសចាសង្វាសសម្រាប់លោកណាការរស់នៅជាសោកចាដោយមេត្តាចម្រើនទៅក្នុងពពួកទេវតាដែលនៅក្នុងសីមានុស្សលោកនឹងជាអ្នកដែលទេវតាទាំងឡាយអ្នកមានចិត្តដែលមេត្តានោះធ្វើឲ្យទន់ខ្លួនហើយចាត់ការរក្សាគ្រប់យ៉ាងនេះយ៉ាងល្អចាចាត់ការរក្សាប្រយោជន៍ប្រកបដោយធម៌មានណាព្រោះនេះណាគំថាមិនមានណាហើយដើមឈើនេះចាចាគេថាអត់មានរូបទេវតានេះមែនអត់មានទាំងអស់ហ្នឹងស្មៅក៏មានដែរនេះបើនៅក្នុងមង្គលសូត្រលោកប្រាប់ថាអត្តកថាប្រាប់ថាសំបីដុំថ្មណាខ្សាច់យើងទូចមួយណាទូចមួយហ្នឹងណាទេវតានៅយ៉ាងតិច80អង្គអត្តកថាប្រាប់គ្រូអាខ្សាច់យើងទូចញ៉ាំហ្នឹងណាទេវតាធ្វើវាមាននៅក្នុងហ្នឹង80អង្គអើហើយនៅម៉េចហ្នឹងទៅនៅខ្លួនឯងទៅដឹងកណាមដឹងដែរក៏លោកនិយាយចឹងសួរកណាមថានៅម៉េចកណាមទៅដឹងម៉េចកណាមដឹងម៉េចក៏លោកកំពីលោកនិយាយចឹងហាមានវាធំធំក៏មានទេធ្វើទូចបានទេបងគេពង្រីកក៏បានគេពង្រួមក៏បានដែរទេវតានោះនេះនៅក្នុងខ្សាច់ទូចណាខ្ញុំធីតានោះទូចនេះណាខ្សាច់ទូចនេះណាទេវតា80អង្គណាអញ្ចឹងកន្លែងណាដែលមិនមានទេវតាអត់មានទេនេះជន់អាខ្ទេចអញហ្នឹងឯងទៅលើឯងឲ្យទៅម៉ោហ្នឹងជន់ឡោះទេវតា
ខ្ញុំប្រទេសផ្ដាល់ចឹងអត្តកថានិយាយចឹងហ្នឹងចា80អង្គក៏មាន100អង្គក៏មានតែមិនចេះថាគេគេទៅខ្ញុំទៅខ្ញុំទៅចុះតាចឹងដល់ចឹងគេរត់អត់បែកខ្ទេចណាកូនអត់មែនទេណាអូយពួកគេគេវាមានអាកុំបារម្ភពីគេគេមិនអីទេណាណាដោយមេត្តាដែលចម្រើនទៅក្នុងអិសរិយជននោះក្នុងកោចរគៀមលោកនឹងជាអ្នកដែលអិសរិយជនទាំងឡាយមានសន្តានចិត្តដែលមេត្តានោះធ្វើឲ្យទន់ភ្លន់ហើយរក្សាជុំវិញយ៉ាងល្អដោយការរក្សាប្រកបដោយធម៌អញ្ចឹងនេះណាមេត្តាចាឲ្យទៅអាផ្សាយមេត្តាទៅណាកុំទៅព្រោះការរស់នៅរបស់ព្រះសង្ឃរស់នៅស្រួលបានអាស័យពួកអ៊ីស្រាអែលជន់ដែរចាហើយយើងទៅប្រទេសបារាំងអត់បានឡើយអាណាអត់បានទេណារឿងហ្នឹងមើលលិចមើលកើតផងអាអត់មានអីទេកន្លែងហ្នឹងនេះគឺអីចាកម្មដ្ឋានមួយណានេះសពផនថកកម្មដ្ឋានដែលចាំបាច់ត្រូវប្រាថ្នាគ្រប់ទីកន្លែងចាសពៈនៅគ្រប់កន្លែងត្រូវតែមានអត់មានអត់បានទេនេះវាជាគ្រឹះមូលដ្ឋានក្នុងការចម្រើនបរិហារយកម្មដ្ឋានត្រូវតែមានកម្មដ្ឋានមួយនេះអាតទៀតណាកថាដោយមេត្តាទំព័រ63បន្ទាត់ទី3ដោយមេត្តាដែលចម្រើនទៅក្នុងមនុស្សទាំងឡាយក្នុងកោចរៈក្រៀមនោះលោករមែងជាអ្នកដែលមនុស្សទាំងនោះមានចិត្តដែលមេត្តានោះធ្វើឲ្យជ្រះថ្លាហើយអមិនបៀតបៀនសំឡុតកុំហេងណាគេកុំហេងកុំហេងមិនទេនេះកុំហេងអើអេយ៉ាប់អើកុំហេងណាម៉ែព្រោះយើងមិនព្រោះយើងទៅកុំហេងគេមិនចាព្រោះយើងឲ្យមេត្តាគេមិនអត់បើចឹងវាត្រូវតែមានមេត្តាវិលត្រឡប់មកវិញវាធម្មតានេះជាថ្លាចាញាតិញោមយើងឲ្យមេត្តាលោកគាត់ទៅអាដោយផ្សាយមេត្តាទៅកន្លែងណាក៏ជាទីស្រឡាញ់ទាំងអស់នេះចាអាមិនថាតែស្រីមិនថាតែប្រុសមិនថាតែចាស់ឬទុំមិនមានមេត្តាចំពោះតែកុំកុំមានអីចឹងទេណាគឺទាំងអស់ចាអាឃើញចាស់ចាស់អូយមិនតើឆ្ងាយចាស់ចាស់មែនទេណាគឺមេត្តាទាំងអស់ពេលជ្រះថ្លាគេជ្រះថ្លាតែពួកក្មេងៗពួកអីអមេត្តាចំពោះតែក្មេងៗពួកចាស់ចាស់ហួសឌីឡេហើយអត់មានមេត្តាមែនទេណាគឺមេត្តាទាំងអស់ហើយចង្ហាន់ឆាន់ទាំងហ្នឹងមិនក្មេងទេណាចង្ហាន់ចាស់ចាស់ណាបានឆាន់រាល់ថ្ងៃហ្នឹងអញ្ចឹងមេត្តាគាត់ច្រើនចតាស្អីដល់ដៃដល់ជើងហើយអត់នេះអញ្ចឹងកន្លែងនេះគួរនេះចាគួរធ្វើដល់គាត់ដែរជាថ្លាគាត់ឃើញគាត់បានហើយគាត់នឹងជាថ្លាវិញទេមិនត្រាច់ទៅណាណែត្រាច់ទៅណាទេថាម៉េចត្រាច់ទៅណាបានតាមសบายដោយមេត្តាចំពោះសត្វដេរឆានទាំងពួងលោកនឹងជាអ្នកមានការត្រាច់ទៅមិនទើសទៀកក្នុងទីទៀងពួងក៏ឃើញសត្វក៏ជីឡានទៅចាជីឡានទៅក៏ម៉េចអាជីឡានទៅឃើញសត្វទាំងឡាយគេថាមេត្តាเนี่ยចាសភាពមេត្តាเนี่ยសភាពមេត្តានេះគឺអីផ្ដល់ប្រយោជន៍ឲ្យអ្នកដតៃចង់ឲ្យអ្នកដតៃបានសុខនេះគេហៅថាមេត្តាណា
អញ្ចឹងមេត្តាមិនចាំបាច់ទៅប្រកោសប្រកាយទេណាឲ្យតែកាយកម្មវិជាកម្មចេញមកយើងដឹងហើយចាយើងដឹងហើយថាអស់គឺគេមានមេត្តាអាតែពេលខ្លះកុំយកអាសំឡេងខ្លាំងហ្នឹងចាកុំយកអាសំឡេងខ្លាំងវោវ៉ាវោវ៉ាហ្នឹងមែនទេណាពេលខ្លះសំឡេងខ្លាំងក៏ពិតមែនតែយ៉ាងចាស់ទីសំឡេងខ្លាំងណាតែលោកជួយណាអញ្ចឹងហានអីនេះមើលជួយមើលចារ៉ាត់នេះណាអាតទៀតចាម្យ៉ាងទៀតមរណសតិលោកគិតជានិច្ចថាជានិច្ចណាមិនមែនគិតមួយថ្ងៃទេណាគិតជានិច្ចថាអវត្តសង្ឃមយាមរិតាពីអង្គនេះអាត្មាអញនឹងស្លាប់ហើយពិតប្រកបមិនគិតក៏ស្លាប់ដែរចាអាសំបីគិតក៏ស្លាប់មិនគិតក៏ស្លាប់ដែរអាបើកឡានទៅងាប់អញចិត្តងាប់ហើយអញចិត្តងាប់ហើយជិះឡានទៅណានេះពិតប្រកបចាវត្តសង្ឃប្រហែលចេញមកពីនិច្ចចាបើថាទៀងទាត់អញត្រូវតែស្លាប់យ៉ាងទៀងទាត់គឺពិតប្រកបអវត្តសង្ឃមិនមែនអវត្តសង្ឃព្រះថាមិនមែនមិនមានភាសាទេណាគណាចាវត្តសង្ឃដូច្នេះលះបងអនេសនានេះយ៉ាងមើលណាកន្លែងនេះសំខាន់គាត់ថានេះដូច្នេះនឹងលះបងអនេសនាចោលបានមានសេចក្តីសង្វេគច្រើនឡើងជាអ្នកមានការប្រព្រឹត្តមិនរុញរាក្នុងសម្មាបតិបត្តិកាលណាគិតថាម៉េចអាត្មាអញនឹងស្លាប់សួរថាគិតថាម៉េចចាគិតថាយើងចង់រកខុសធัวខុសវិញអត់មែនអត់ទំបីបានប៉ុណ្ណឹងក៏រស់តែប៉ុណ្ណឹងមែនអត់ប្រលៀបសការៈឬលុយកាក់ឬចង្ហាន់អីមកវិញបានតែប៉ុណ្ណឹងត្រឹមតែមករស់ហ្នឹងមិនចឹងចង់ធ្វើខុសធัวខុសវិញអត់អត់ទេចាអញ្ចឹងក្នុងចោលអានេះអានេសនាព្រោះអីព្រោះថាទីបំផុតងាប់ដោយតាអាចរានក៏ងាប់អតិក៏ងាប់អញ្ចឹងតាចម្រើនសេចក្តីស្លាប់នេះអាត្មាអញងាប់ហើយដឹងតែងាប់ហើយមិនរស់ទេជាតិនេះក៏នឹងចោលអានេះអានេសនាចាស្វែងរកស្វែងរកដែលវាមិនត្រឹមត្រូវណានៅក្នុងនោះអាជីវៈប្រិសុទ្ធិសិលទៅបើណោះតោះនេះចោលឬអញ្ចឹងចាមួយទៀតចេះក៏បានដែរមួយទៀតគឺអីបើយើងចោលសតិប្បដ្ឋាននេះសួរថាយើងស្វែងរកខុសផ្លូវអត់ចាអានេះហើយបើអញ្ចឹងពាក្យថានឹងលះបង់អានេសនានេះមានន័យថាស្វែងរកដែលវាមិនត្រឹមត្រូវស្វែងរកដែលមិនត្រឹមត្រូវមានន័យថាម៉េចមានន័យថាมันបានយកសតិប្បដ្ឋានមែនអត់បើយកសតិប្បដ្ឋានឈ្មោះថាស្វែងរកត្រឹមត្រូវបើมันយកសតិប្បដ្ឋានឈ្មោះថាស្វែងរកมันត្រឹមត្រូវនេះហើយគេហៅថាលះបង់ចោលអានេសនាបើចឹងអានេសនាมันចាំបាច់អានេសនា20 21ទេគឺចោលសតិប្បដ្ឋានក៏ឈ្មោះថាអានេសនាហើយចាស្វែងរកដែលมันត្រឹមត្រូវច្បាស់ទេនេះអត់មានអីទេចាស់កន្លែងនេះអត់មានអីអត់ទៀតនេះដែលយើងនិយាយមកនេះគឺអីតើតូននឹងអីសោភតកកម្មតឋានហើយក៏និយាយតែមួយមែនអត់និយាយមេត្តានឹង
មេត្តាហើយនឹងមរណៈមែនអត់ក៏និយាយតែពីរទេចានិយាយតែមេត្តានៅមកមរណៈសតិចាចាំកណាសរុបអោចាឲ្យចប់កន្លែងនេះសិនអាតើទៀតមានអីអោចកន្លែងនេះអត់មានទេណាអត់តើមានអីពិបាកចាអានស្រួលស្រួលសិនតើអមុនតើទៀតចាធីមកដែលតើទៀតទពោះ63ម្យ៉ាងទៀតការលោកមានចិត្តដែលបានសន្សំអប់រំហើយក្នុងអសុភសញ្ញាអារម្មណ៍ទាំងឡាយសម្បីជាទឹករមែងមិនតែកចិត្តរបស់លោកដោយធ្វើឲ្យលំបាកបានដោយប្រការដោយពលមកដូច្នេះកម្មដ្ឋាន3មានមេត្តាជាដើមទើបលោកហៅថាសពតកម្មសពតកកម្មដ្ឋានព្រោះជាកម្មដ្ឋានដែលក៏បីត្រូវការគឺក៏បីប្រាថ្នាក្នុងភាវនានិយោគទាំងពួងព្រោះភាពជាកម្មដ្ឋានមានឧបការៈច្រើនប្រការ1ហេតុជាទីតាំងនៃការងារគឺការប្រកបរឿយរឿយនៅយោគភាវនាដែលបំណងប្រការ1ចំណែកឯកម្មដ្ឋានណាក្នុងកម្មដ្ឋាន40អនុគោលដល់ចរិយារបស់ភិក្ខុណាកម្មដ្ឋាននោះលោកហៅថាបារិហារិយកម្មដ្ឋានរបស់ភិក្ខុនោះព្រោះជាកម្មដ្ឋានដែលលោកត្រូវបារិហាជានិច្ចនិងព្រោះជាបទដ្ឋាននៃការចម្រើនភាវនាជាប់លើរបស់លោកផងបុគ្គលណាបានឲ្យកម្មដ្ឋានទាំងពីរយ៉ាងដោយពលមកនេះបុគ្គលនោះឈ្មោះថាកម្មដ្ឋានទីយុគអ្នកឲ្យកម្មដ្ឋានដល់ព្រះយោគាវិចរក៏បីចូលទៅរោគលោកអ្នកឲ្យកម្មដ្ឋានទុកគណានេះមកហើយណាគាត់ថាឲ្យមីគាត់សរុបឯណាគាត់ថាមួយយ៉ាងទៀតណាការលោកមានចិត្តដែលបានសន្សំណាលោកមានចិត្តដែលបានសន្សំអប់រំហើយក្នុងអសុភៈសញ្ញាអញ្ចឹងស្រែងថាលោកកំពុងចម្រើនឯចាស់កម្មដ្ឋានមួយណាសពផាត់ថកកម្មដ្ឋានមែនអត់ចាប់ឲ្យបានណានេះបានអប់រំល្អហើយគឺចម្រើនអសុភៈសញ្ញាហើយអសុភៈសញ្ញានេះវាមាននៅក្នុងក្នុងសពថកកម្មដ្ឋកម្មដ្ឋានអញ្ចឹងលោកចម្រើនកម្មដ្ឋានគឺសពតកៈសពតកៈកម្មដ្ឋានដល់ហើយណាអារម្មណ៍ទាំងឡាយសំបីជាទឹកនេះសំបីជាទឹកណាមិនបាច់និយាយដល់មនុស្សទេចាបើចម្រើនអសុភៈសញ្ញានេះសំបីអារម្មណ៍ទាំងឡាយជាទឹករមែងមិនតែកចិត្តរបស់លោកដោយធ្វើឲ្យលំលំបាកបានដោយប្រការដោយពលមកនេះនេះព្រោះអីអារម្មណ៍ជាទឹកនៃរូបអារម្មណ៍នាងអប្សរនឹងរូបអារម្មណ៍មនុស្សនៃណាសាអញ្ចឹងចាមានអត់សំបីអារម្មណ៍រូបារម្មណ៍របស់នាងអប្សរនេះរបស់ទេវតានេះជាទឹកនេះມັນធ្វើចិត្តឲ្យលោកនេះតាកទាចិត្តលោកបានມັນចាំបាច់និយាយរូបារម្មណ៍របស់មនុស្សមែនអត់ມັນចាំបាច់និយាយទេនេះអញ្ចឹងបានលោកប្រាប់ថាសំបីរូបារម្មណ៍ឬអារម្មណ៍ដែលជាទឹកនេះសម្រាប់អង្គណាឬនរណាក្រៅដែលចម្រើនអសុភៈសញ្ញានេះក៏មិនអាចធ្វើឲ្យចិត្តរបស់លោកនេះញាប់ញ័របានមែនអត់នេះបើចាអរូបអារម្មណ៍នេះវាសត្រូវនឹងលោកអញ្ចឹងប្រសងយើងអារម្មណ៍នេះណាមិនលេងសើចទេណាកុំមកលេងនឹងវាណាធ្វើខ្លួនស្អាតស្អាតមកនឹងរត់បះជើងបះដៃឡើយកុំមកលេងសើចទៅវាហើយកុំមកឃើញថាអត់មានអីទេអត់មានអីទេពួកយើងហ្នឹងឯងមានតែណាអញ្ចឹងរត់ហ្នឹងឯងរត់
បាទជើងឆ្វេងឈ្មោះឡើយកុំអត់លេងទេណាអារូបអារម្មណ៍ពួកនេះណាបើមិនមានមនសិការក្នុងចិត្តរឿយៗចាញ់ខ្ទេចគ្មានទេចាំបាក់ហ្មងប្រាប់ទុកអញ្ចឹងបាទលោកប្រាប់ថាសំបីអារម្មណ៍ជាតិបណាក៏មិនអាចធ្វើឲ្យចិត្តលោកនេះបាក់អញ្ចឹងបានដែរទាក់ទាញបានដែររង្គោះរង្គើបានដែរណាណាត្រូវហ្មងអាមេលេងសើចទេណាអត់មានទេអានេះអសុភៈសញ្ញាហើយអសុភៈសញ្ញានេះវាមានប្រយោជន៍ទេចាវាមានប្រយោជន៍អាដែលសប្ងៃនេះសង្គមយើងសប្ងៃមិនថាតែគ្រប់ប្រទេសនេះព្រោះតែมันបានចម្រើនអសុភៈសញ្ញានេះឯងឃើញប្រពន្ធគេឃើញកូនគេក៏ស្អាតចាមានការខុសសិល5មានការលំលោមមិនអត់នេះហើយចានេះឯងដើម្បីអាការពីអាហ្នឹងឯងបានព្រះអង្គប្រកថាសាផថកកម្មមកថាត្រូវតែចម្រើនគ្រប់ទីកន្លែងដើម្បីមិនឲ្យការារាគៈនេះគឺអត់មានអាសពសពថកកម្មថានេះឯងបើថាមានអត់ធ្វើអញ្ចឹងទេចានេះហើយបើផ្សេងទៀតអ្នកណាឡាយអ្នកណាទេមកទេមកអ្នកណាទេទេមកធ្វើអីអត់ដឹងពេលមករៀនណាអានេះអញ្ចឹងអត់បានទេណាកម្មដ្ឋានបែបនេះវាជួយណាជួយបានណាការរស់នៅក្នុងសង្គមនេះមានចាអាតទៅទៀតដល់ឡើយអធិប្បាយឡើយចាំមើលកម្មដ្ឋាន3ណាមានមេត្តាជាដើមគាត់និយាយមេត្តាណានេះមេត្តាជាដើមតើបលោកពោលថាសពផតកកម្មតឋានព្រោះជាកម្មដ្ឋានដែលគួរដែលក្បីត្រូវការគឺក្បីប្រាថ្នាក្នុងភាវនាស្អីនុយោគទាំងពួងស្អីភាវនានុយោគក៏ការប្រកបភាវនាចាអនុយោគៈនៅប្រតិការប្រកបស្អីទៅក្បីប្រាថ្នាក្នុងភាវនានុយោគៈគឺការប្រកបក្នុងភាវនាទាំងពួងចឹងប្រែចេញទៅក្បីប្រាថ្នាក្នុងការប្រកបភាវនាទាំងពួងប្រែចេញសាប់ណានេះបានរៀនបាលីគ្នាទៅប្រែចេញមិនអញ្ចឹងពេលខ្លះហ៎ការប្រកបក្នុងក្បីប្រាថ្នាក្នុងការប្រកបក្នុងភាវនាទាំងពួងអត់មើលសភៅតែឃើញគឺឃើញអត់ណាសភៅមើលណាការប្រកបការប្រកបក្នុងភាវនាទាំងពួងតែក្នុងសភៅគេថាភាវនានោះយោគៈមែនអត់យើងក៏ប្រែទៅណាប្រែទៅកុំទៅតាមគេប្រែអញ្ចឹងប៉ុណ្ណាប្រែបានចាំបើកណាធ្វើសពពេលខ្លះគណៈអត់ប្រែបែបសំនួនចេញវាបលៃគណៈសំនួនស្រុកស្រែហ្មងចាគណៈខ្ជិលណាព្រោះយើងធ្វើឲ្យអ្នកអានមិនធ្វើឲ្យអ្នកអានមិនយល់ណាធ្វើអានឲ្យគេយល់តើខ្លាចតែបាត់ភៀនឆ្នាក់ហ្នឹងឯងប្រែចេញមកធ្វើយ៉ាងអ្នកបលៃចឹងប្រែឲ្យវាស្រួលស្ដាប់មកអាតទៀតព្រោះភាពជាកម្មដ្ឋាននេះចាឈប់សិនមើលគឺក៏បីប្រាថ្នាក្នុងការប្រកបភាវនាទាំងពួងក៏បីប្រាថ្នាក្នុងការប្រកបភាវនាភាវនានេះនិយាយនេះគឺអីចម្រើនដឹងហើយតែចម្រើនគឺវានឹងជាប្រយោជន៍ដល់បរិហារយកម្មដ្ឋានដែលនឹងចម្រើនតទៅខាងមុខនេះមែនអត់
ពួកយើងកំពុងនិយាយកម្មដ្ឋានអីនេះសោភត្ថកម្មណោះឲ្យសោភត្ថកកម្មដ្ឋាននេះឲ្យវាជាប្រយោជន៍ដល់បារិហរិយកម្មឋានដែលជាភាវនានុយោគៈនេះចាំបានអត់ហ៎កណាចម្រើនមុនចាព្រោះភាពជាកម្មដ្ឋានមានឧបការៈច្រើនប្រការមួយនេះចាឃើញអត់នេះព្រោះភាពជាកម្មដ្ឋានមានឧបការៈច្រើនឧបការៈម៉េចចម្រើនមេត្តាកំចាត់អីបានចាអតោចម្រើនកំចាត់តោតោសៈបានកាលណាចម្រើនបានមេត្តាចិត្តយើងមានមេត្តាវាស្ងប់ហើយដល់ស្រួលកាលណាស្រួលហើយវាជាបច្ច័យនៃការធ្វើបារិហរិយកម្មដ្ឋាននេះហើយចានៅនៅតែធ្វើបរិហរិយកម្មដ្ឋានចិត្តរបស់យើងវាមិនទាន់ស្ទាត់ចំជំនាញមែនអត់នេះបើចឹងធ្វើកម្មដ្ឋានពួកនេះអញ្ចឹងបានលោកប្រថាប្រុសភាពជាកម្មដ្ឋានមានឧបការៈច្រើនឃើញអត់នេះចម្រើនអសុភៈនៅនៅតែចម្រើនអសុភៈតែម្ដងវាមិនបានលោកឲ្យធ្វើអាកម្មដ្ឋានចេះហើយនេះដើម្បីឲ្យចិត្តនេះវាស្និទ្ធស្នាលនឹងកម្មដ្ឋានចេះសិនវាឧបការៈច្រើនចាហេតុជាទីតាំងនៃការងារអើតទៅណាហេតុជាទីតាំងនៃការងារគឺការប្រកបរឿយរឿយនៅយោគៈភាវនាគឺការប្រកបភាវនាចាយោគៈណាប្រែទៅនៅយោគៈភាវនាគឺនៅការប្រកបភាវនាដែលបំណងប្រការមួយនេះចាស្អីជាហេតុជាទីតាំងនៃការងារគឺការប្រកបរឿយរឿយនៅយោគៈភាវនាគឺនៅការប្រកបភាវនាដែលបំណងប្រការមួយអានេះមានន័យថាម៉េចកម្មដ្ឋានណាដែលយើងបំណងបារិមែនអត់យើងបំណងគឺបារិហរិយកម្មដ្ឋានព្រោះអញ្ចឹងសោភត្ថកកម្មដ្ឋាននេះហើយសោភត្ថកកម្មដ្ឋាននេះបានលោកបានថាហេតុជាទីតាំងនៃការងារឃើញអត់ត្រូវអ่ะនេះមើលតាមសភៅយ៉ាងគណៈអធិប្បាយតាមសភៅណាហេតុជាទីតាំងនៃការងារនេះអញ្ចឹងសោភត្ថកកម្មដ្ឋានជាហេតុឲ្យបរិហរិយកម្មដ្ឋានកើតឡើងនេះហើយបរិហរិយកម្មដ្ឋាននេះឲ្យដែលយើងត្រូវបំណងមែនអត់នេះតែក៏អាស្រ័យសោភត្ថកកម្មដ្ឋាននឹងឯងមើលណាតទៀតអញ្ចឹងសរុបមកថាម៉េចសោភត្ថកកម្មដ្ឋានជាហេតុឲ្យបរិហរិយកម្មដ្ឋានកើតឡើងឬជាបច្ច័យចំណែកឯកម្មដ្ឋានណាក្នុងកម្មដ្ឋាន40អនុគូលដល់ចរិយារបស់ភិក្ខុណាកម្មដ្ឋាននោះលោកហៅថាបរិហរិយកម្មដ្ឋាននេះអនុគូលបែរថាម៉េចចាសំគួរសេតាកម្មដ្ឋានណាក្នុងកម្មដ្ឋាន40ដែលសំគួរដាក់ថាដែលសំគួរអនុគូលៈនឹងប្រែអញ្ចឹងយើងទៅនេះមិនបានរៀនបាលីយ៉ាប់ហើយចាដែលសំគួរដល់ចរិយារបស់ភិក្ខុណានេះដែលសំគួរប្រកកម្មដ្ឋាន40នេះចម្រើនទៅតាមចាចរិយាគឺចរិយាចាអធិស័យរបស់បុគ្គលនេះកម្មដ្ឋាននោះឈ្មោះថាបរិហរិយកម្មដ្ឋានរបស់ភិក្ខុនោះព្រោះជាកម្មដ្ឋានដែលលោកត្រូវបរិហាបរិអានថាម៉េច
បរិហាបរិហាជានិច្ចមែនអត់សេបរិហាចាកម្មដ្ឋានដែលអារក្សាចាប្រែទៅព្រោះជាកម្មដ្ឋានដែលលោកត្រូវរក្សាជានិច្ចបរិហាគឺជានិច្ចណាណារក្សានេះឃើញបាត់ជានេះគឺអីជាប្រប្រចាំប្រកដីចាប្រអីប្រកិច្ចរបស់ព្រះសង្ឃអត់មានចរានពីក្រៅពីកម្មដ្ឋានទេណាបានលោកប្រាប់ថានេះជាកម្មដ្ឋានដែលត្រូវរក្សាជានេះមែនអត់នេះនឹងព្រោះជាបន្ទាត់ឋាននៃការចម្រើនភាវនីជន់លើអានេះគឺអីចាអាជាហេតុចិត្តឲ្យលោកុត្រៈណាចាចម្រើននេះចម្រើនភាវនាជន់លើគឺជាហេតុចិត្តឬជាបច្ច័យឲ្យលោកុត្រៈកើតឡើងរបស់លោកផងបុគ្គលណាបានឲ្យកម្មដ្ឋានទាំង2យ៉ាងដោយពោលមកនេះបុគ្គលនោះឈ្មោះថាកម្មដ្ឋានទាយកនេះឲ្យកម្មដ្ឋានដល់ព្រះយោគាវចរក៏បីចូលទៅរកលោកនេះឲ្យកម្មដ្ឋាននោះចុះនេះខាងណាក៏ដែរឲ្យកម្មដ្ឋាននេះ2នេះណាគឺបុគ្គលនឹងឯងឈ្មោះថាកម្មដ្ឋានទាយោណានេះឲ្យកម្មដ្ឋានអញ្ចឹងសរុបថាម៉េចសរុបថាសោភន្តកកម្មដ្ឋានចាំបាច់ចាំត្រូវតែចម្រើនគ្រប់ទីកន្លែងមែនអត់អាហើយកម្មដ្ឋានដែលជាហេតុឲ្យឬជាហេតុចិត្តឬជាបច្ច័យឲ្យបរិហរិយកម្មដ្ឋានថ្នាក់លើកើតឡើងនេះដែលលោកនិយាយមកនេះអាមានអីអត់ចាស់កន្លែងនេះមានជាអីទៅណាតែយ៉ាងចេះណាចាមេត្តានេះជាសុផតកៈអត់សុផតកៈកម្មដ្ឋានហើយមេត្តាជាបរិហារយៈកម្មដ្ឋានអត់ជាអត់ជាពកម្មដ្ឋានបរិហារយៈគឺកម្មដ្ឋាន40ឯណោះហើយ40មានមេត្តាអត់មានតែសុផតកៈកម្មដ្ឋានមេត្តាសុផតកៈកម្មដ្ឋាននេះវាមិនបានចូលដល់ឈានទេតែវាចាំបាច់ត្រូវប្រាថ្នាគ្រប់ទីកន្លែងជាគ្រឹះមូលដ្ឋានឲ្យបរិហារិយកម្មដ្ឋានតែបើថាមេត្តាដែលជាបរិហារិយកម្មដ្ឋានចូលដល់ឈានអត់ចូលដល់ខុសគ្នាយ៉ាងណានេះខុសគ្នាណាអាចចាស់មកសរុបមកនិយាយសិនមកមន់សេមកសរុបសេចក្តីបន្តិចបើមិនចឹងអត់កើតទេអានរយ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 ដឹងស្អីផងបាទអីមើលមិនឃើញហ្នឹងឯងអូសោតាឡាចាក់កណ្ដាលចង់សេចកម្មដ្ឋាន2បាញ់ព្រួយសេចតែកម្មដ្ឆានមាន2សេចឆាយចិត្តតិចមកតិចច្រើនទៅតិចមកសេះអត់អស់ឋាន2ពីបាញ់ព្រួយបាញ់ទៅកណ្ដាល1បាញ់ចែអត់ចេះសេសោះអោមួយមកមួយសុផតកកម្មដ្ឋានសរុបអស់ចាប្រហែលវាត្រូវយល់កន្លែងនេះបន្តិចសុផតកកម្មដ្ឋាន
หรือมูลกรรมฐานมูลกรรมฐานฮาวบานปีกรรมฐานบางขนาดเจี๊ยกรึจ้ะนั่นเนาะอันนี้หากคณะแปลถ้ามูลละคือเจี๊ยกรึยังไงน่ะคือกรรมฐานคือกรรมฐานได้กัวจำรานครบตีกันไลอาจารย์สรุปเอาไว้นะบําจังเอาจังไงตีกําไลព្រោះมีอุปการะจรานคืออย่างตะลองติ๊ดเตียดบ่ายมาติ๊ดนั่นไงព្រោះមានឧបការៈច្រើនព្រោះគណាសេច្រើនសេពេញហ្នឹងហើយព្រោះវាច្រើនដែរព្រោះមានឧបការៈច្រើនស្រុបដែរនិយាយមកមិញចាសេណាប់ច្រើនឬតោះទៀតចាឬគួរចម្រើនមុនបារិហារិយកម្មដ្ឋានចម្រើនមុនហ្នឹងហើយបារិហារិយកម្មដ្ឋានមាន4ចុះក្រោមចុះមកក្រោមមាន4ព្រោះកណ្ដាលដាក់ជាថាឲ្យមាន4គឺដាក់ទៅពុទ្ធានុស្សតិពុទ្ធានុស្សតិខណ្ឌមួយមកខណ្ឌមួយមកមេត្តាអីទេដាក់នេះក្បៀសក្បៀសក្បៀសអាហ្នឹងក្បៀសចិត្តទេក៏បានមេត្តាអសុភៈនិងមរណសតិគឺណាហ្នឹងហើយមាន4ក្នុងនេះចាស់ក្នុងចាស់អត់ទេដាក់សិនចាស់ទី2ចាស់2បារិហារិយកម្មដ្ឋានបារិយ៉ាងមើលផងសេត្រូវអត់ចាស់រត់សេខុសហើយនេះអានេះបារិដែរមេបារិណាបារិបារិហាណាប៉ាប៉ានេះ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 មើលចាស់លុបទីមកលុបសេថ្មីនៅណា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 បារិយកម្មដ្ឋានបារិហារិយកម្មដ្ឋានគឺកម្មដ្ឋានហ្នឹងហើយបារិហារិយកម្មដ្ឋានគឺកម្មដ្ឋានដែលត្រូវរក្សាជានិច្ចជ
ជានិច្ចឬជាហេតុនៃការចម្រើននៃការចំចម្រើនកម្មដ្ឋានភាវនីថ្នាក់ខ្ពស់ខ្ពស់ឬជាហេតុនៃការចម្រើនភាវនីភាវនីឋានៈខ្ពស់ខ្ពស់ព្រោះវានឹងជាបច្ច័យទៅរឿយៗបន្តបន្តគ្នាហ្នឹងឋានៈខ្ពស់ខ្ពស់ឬទៀតខ្ពស់ខ្ពស់មួយណាខ្ពស់ខ្ពស់ហ្នឹងហើយបច្ច័យទីមកកណ្ដាលណាខ្ពស់ខ្ពស់ឬជាកម្មដ្ឋានដែលសំគួរកម្មដ្ឋានដែលសំគួរឬជាកម្មឬជាកម្មដ្ឋានដែលសំគួរដល់ចរិយានោះនោះសំគួរដល់ចរិយាក៏គឺចរិយានេះដែរចរិយានោះនោះកណាមាន40ចុះមកក្រោមមាន40មាន40នេះប៉ណ្ណេះបានណានេះកណាសរុបមកឲ្យចាស់គឺអានមកមិញទាំងអស់ហ្នឹងគឺសរុបមកបានប៉ណ្ណឹងអូខេចតាមើលដាច់អត់ចតាចតាសាយឈឺមេរួយនៅមេចាស់ហុករួយដប់រឿងណាមើលចាស់មើលសិនណាចាំស្អីចាំអធិប្បាយបន្ថែមទៀតប៉ិតអធិប្បាយមេរួយហើយតែវាច្រើនពេកទៅមិនដឹងនិយាយម៉េចតែកណាក៏សរុបមកទៅនេះពួកនឹងត្រូវមានការសរុបចាស់ពេលលោកម្ចាស់បង្រៀននរណាអីក៏ដោយត្រូវមានការសរុបចេញមកបើថាមានការសរុបសោះថ្មីមិនអាចចាស់បានទេព្រោះវាដូចទឹកមហាសមុទ្រចឹងហើយខ្លោងក្លែងខ្លោងក្លែងដឹងហើយសពតកៈហើយមិនមានន័យថាម៉េចអញ្ចឹងវាតាកតងត្រូវសរុបខ្លះណាណោអ្ហ៎សេះសិនណា
រួចហើយមែនខ្ញុំធីតារួចហើយអូលឿនណាស់ដែរហ្នឹងហ៎ថាម៉េចអអអណាអូមែនគាត់សេមេហ្នឹងណាខ្ញុំធីតាតែធ្វើចាំឲ្យតាមថានឹងចាំឲ្យម្ចាស់ទីធ្វើអញ្ចឹងដែរកុំឲ្យសុំមានពេលវេលាតាណាច្រើនហើយធ្វើអញ្ចឹងហេយេអូអើមើលចានេះកម្មដ្ឋានមាន2ណាមាន2ណាក៏សរុបមកពីសភៅហ្នឹងឯងបើអានហើយអធិប្បាយហើយ1សោភតកកម្មាត់ឋានក៏សពៈយ៉ាងធ្លាប់លើសពៈទាំងអស់ទាំងពួងដោយបកាទាំងពួងគ្មានសេះសល់ក៏គឺនេះឯងសពៈហ្នឹងឯងអាអញ្ចឹងឬមូលកម្មឋានមូលៈប្រែថាម៉េចមូលៈមូលៈនេះបិជុំវិញស្អីជុំវិញនេះក៏ថាបាលីនេះក៏ហៅថាអង់គ្លេសព្រាវមកកម្មឋានដែលជាគ្រឹះឬជាគោលឬជាកម្មឋានដែលអាចិគ្រឹះមូលដ្ឋានដើម្បីចម្រើនបរិហារីយកម្មមថានគេហៅថាមូលកម្មដ្ឋានមូលជុំវិញអូមូលគេដាក់ជុំវិញអូមូលហើយណោះអូអាគឺកម្មដ្ឋានដែលគួរចម្រើនព្រោះមានឧបការៈច្រើនចាឧបការៈច្រើនក៏មានក្នុងសភុយើងអានមិនមានអត់មានតែថាអត់មានឯអានទៅម៉េចឯងថាអត់មានចាប់លៀនឡើយតំព័រ63ចារាប់ឡើងទៅនេះរាប់ឡើងទៅចាឃើញហើយបន្ទាត់ទី2 4 6 7ចាអស់ទៅបន្ទាត់ទី6ហ่ะព្រោះភាពជាកម្មដ្ឋានមានឧបការៈច្រើនប្រការមួយមែនអត់ឃើញហ៎ក៏កណាសរុបមកពីនេះឯងនេះនេះអញ្ចឹងសពតកកម្មដ្ឋាននេះកម្មដ្ឋានមានឧបការៈច្រើនឧបការៈច្រើនម៉េចយ៉ាងមេត្តាមានហើយដើម្បីឲ្យមនុស្សនៅជុំវិញខ្លួនមានសេចក្តីសុខមែនអត់ច្រើនអត់ចេះច្រើនអសុភៈក៏ដូចគ្នាបើយើងមានអសុភៈមនសិការអសុភៈវាជាហេតុមិនឲ្យរាគៈកើតកើតឡើងប្រសំថ្ងៃរាគៈច្រើនណាស់ចាមានមានការរំលោភមានការឈ្លានពានគ្នាអីអូកណ្ណមកកណោអារាគៈហ្នឹងឯងនេះឬស្អីទៀតណាសុភៈមេត្តាហើយទៀតមរណៈសតិអង្គនេះមរណៈសតិបើមរណៈសតិរឿយរឿយស្រែងថាម៉េចស្រែងថាយើងមិនប្រមាទមិនស្វែងរកបច្ច័យដែលមិនសមសមគួរបានឆាន់ប៉ុណ្ណាក៏ប៉ុណ្ណាមិនតលើសនឹងទេកុំឲ្យខុសធัวខុសវិន័យយ៉ាងណាមិញក៏ងាប់ដូចតែគ្នានឹងឆាន់តិចឆាន់ច្រើនងាប់ដូចតែគ្នាបាយមកលៀនមកចាន1000ដុល្លារវាក៏ងាប់ដូចតែគ្នាមកចានមករៀលក៏ងាប់ដូចតែគ្នាអញ្ចឹងអត់មានណាមិនរស់ទេអមេរណារស់ទេនេះអញ្ចឹងគឺលោកទៅប្រាប់ថាព្រោះមានឧបការៈច្រើនលោកអត់លឿននេះកណ្ដាលនិយាយអញ្ចឹងមានឧបការៈច្រើនឬគួរចម្រើនមុនបរិហារិយកម្មដ្ឋាននេះហ្នឹងចាប្រោប្រាប់ឲ្យថាវាជាគ្រឹះមូលាឋានមុននឹងចម្រើនបរិហារិយកម្មដ្ឋានត្រូវតែចម្រើនមូលាកម្មដ្ឋានឬសពតកកម្មដ្ឋានថានេះហើយបានប្រាប់ថាចម្រើនមុនបរិហារិយកម្មដ្ឋានក៏មាន4ណាចាពុទ្ធានុសតិក្នុងសភុយើងអត់និយាយមែនអត់អត់ទេចា
អត់បាននិយាយទេអញ្ចឹងលោកម្ចាស់តសេដាក់បន្តិចទៀតទៅសសេដាក់ថាក្នុងមូលសិក្ខាលោកសម្ដែង4ប្រការក្នុងមូលសិក្ខាក្នុងជាថាមូលសិក្ខាគាថា461ក្នុងមូលសិក្ខាសម្ដែងទុកមាន4ប្រការនេះហើយនេះក្នុងគាថា461មូលសិក្ខាណាកណាក្នុងគាថា461លោកសម្ដែងទុកថាមាន4ប្រការតែតោះតិចថាយោមកពីណាទៅហេតុអីបានហេតុអីបានក្នុងវិសុទ្ធិមគ្គបានអត់បាននិយាយអញ្ចឹងណាអញ្ចឹងកណាក៏យោមកក្នុងមូលសិក្ខានេះលោកសម្ដែងទុកថាមាន4ប្រការក្នុងគាថា461សេតោះចាសេណោកណាតែក្នុង461ណាតែនៅក្នុងវិសុទ្ធិមគ្គយើងនិយាយមិនចាស់3មែនអត់មែនណាមេត្តាអសុភៈនិងមរណៈមែនអត់តែអត់បាននិយាយពុទ្ធាទេណាតែណាកត់យកអសុភៈមួយទៀតចាអញ្ចឹងកត់សឹងថា3ទេតែអត់មានអានេះអោអត់ទេគិតសរុបមកចាគាត់ថាវាគួរនឹងមានចាពួកខ្លះគួរនឹងមានហើយក្នុងឌីកាលោកក៏ប្រាប់ថាអត្តកថានិយាយថាមាន4ចាសរុបមកឲ្យហើយមាន4មូលសិក្ខាមូលសិក្ខានោះហើយបាននិយាយលោកយកពុទ្ធិអាអ្នកដែលចម្រើនកម្មដ្ឋានត្រូវតែជឿជាក់ក្នុងគុណព្រះសម្មាសម្ពុទ្ធចាមែនអត់មែនណាអាគាត់សម្លឹងកន្លែងថាអ្នកដែលចម្រើនកម្មដ្ឋាននេះគឺបុគ្គលដែលនៅក្នុងសាសនានេះត្រូវតែជឿជាក់ក្នុងគុណព្រះព្រះអង្គបានចម្រើនកម្មដ្ឋាននេះបានមិនមែននៅហើយចម្រើនអត់មានសទ្ធាមែនអត់បើយ៉ាងត្រូវតែមានពុទ្ធធានោះសតិចាំបានទេអានេះមាន4ណាមូលសិក្ខាអាតទៀតចំណុចទី2បារិហារិយកម្មដ្ឋានគឺកម្មដ្ឋានដែលរក្សាដែលត្រូវរក្សាណាគណៈឲ្យស៊ីត្រូវតាដែលត្រូវរក្សាជានិច្ចចាត្រូវឯងអត់មានត្រូវផងអត់ត្រូវដែលត្រូវរក្សាជានិច្ចអាស៊ីត្រូវមួយផងដែលត្រូវរក្សាជានិច្ចរក្សាជានិច្ចគឺរក្សាជាប្រចាំព្រោះកិច្ចរបស់ព្រះសង្ឃអត់មានក្រៅពីនឹងទេចា៎កិច្ចរបស់យើងគឺចម្រើនកម្មឋានឬជាហេតុនៃការចម្រើនភាវនាថ្នាក់ខ្ពស់ខ្ពស់មែនអត់នេះបើបកកម្មឋានពួកនេះវាជាបច្ច័យឲ្យចម្រើនកម្មភាវនាជាន់ខ្ពស់ខ្ពស់ទៅបានទៀតឬជាកម្មឋានដែលសមគួរដល់ចរិយានោះក៏ចរិយាមានអត់ពេលនេះមានអត់ក្នុងសភោនេះមានមែនអត់អនុគូលមែនអត់មិនឯងកណាក៏សរុបមកពីនេះហ្នឹងចាអនុគូលឡាមែនអត់
អនុគូលាចរិយាណាបុគ្គលនោះមែនអត់កណាក៏គឺកណាស្រុករបស់ពីនឹងឯងចាស់នេះដល់ចរិយានោះនោះមានតែបុគ្គលណាមានរាគៈក៏ចម្រើនអសោអសុភៈបុគ្គលណាមានតោសៈក៏ចម្រើនមេត្តាឃើញអត់ដល់នេះអញ្ចឹងដល់ចរិយានោះនោះក៏ស្រុករបស់ពីសភៅនេះកណានេះគឺកម្មដ្ឋាន2ណាកម្មដ្ឋាន2សភតកកម្មដ្ឋាននិងបរិហារយៈកម្មដ្ឋានមានអីអត់ចាចេះអឿនមានអីចាមានណាតែមានអីទេហ៎គេឲ្យរៀនមកធ្វើហាន់កាហ្វេយ៉ាប់អាមួនប៉ណ្ណេះសិនចាស់កណាកសោមអនុមោទនីកណាអរគុណលោកគ្រូជាអ្នកចាប់ប្រការណាដល់នឹងថ្ងៃនឹងយើងរៀនបានអញ្ចឹងដែរណាណាអានឡើងរំលោភតែដីកាអត់មានអីណាគ្រូណាអញ្ចឹងបានយើងរៀនលឿនណាយើងទើបរៀនបានមក2-3សប្តាហ៍តែបានទំព័រច្រើនដែរហើយក៏សូមណាអរគុណលោកគ្រូច្រើនហើយនឹងក៏សូមប្រម៉ៃប្រមូលលោកបុណ្យកុសលទាំងឡាយទាំងពងដែលយើងបានបំពេញហើយណាយើងតាំងចិត្តឲ្យទៅបុណ្យចែកជូនដល់សពសត្វទាំងអស់សាយមេត្តាបុណ្យដល់សពសត្វទាំងអស់មានទេវតាដែលថិតថែរក្សានៅក្នុងអវាសយ៉ាងនេះក្តីសពសត្វនៅក្នុងព្រះជាណាចក្រកម្ពុជាក្តីសពសត្វនៅក្នុងសកលលោកដីសូមត្រេកអរនមោទនានៅបុណ្យកុសលដែលជាចំណែកធម្មទានដែលមានសទ្ធាសូមឲ្យបានជាបច្ច័យរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាឥតាងវោធម្មទាននាងមេត្តាបេតោនាងញាតិនាងហោតោសកេតាតោញាតយោអាកាសដ្ឋាចភូមមាថាទេវានាគាមហន្តិកាអនុមោទនតោចិរាំងរៈខន្តោសាសនាងរៈខន្តោរិជិណោរៈខន្តោញាតយោរៈខន្តោបាណេណោតោណោសតិតោអណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុនជាម្ចាស់សូមព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់អន់នៅទូនោដល់ខ្ញុំព្រះករុណាសព្ភសន្តានិងបតតាំងទេនិសព្ភសន្តានិងបន្តាំងទេនិសម្ភសន្តានិងបតតាំងទេមេខ្ញុំសូមឲ្យនៅចំណែកបុណ្យដល់សាទាំងពួងទាំងឡាយអនុមោទនា